មានគ្រួសារមួយនឹងរៀបចំមង្គលការដល់កូនប្រុសទៅការខាងកូនស្រីនៅស្រុកឥណ្ឌានោះវប្បធម៌នឹងប្រហែលនឹងស្រុកយើងដែរគឺថាគេយកកូនប្រុសទៅការខាងកូនស្រីមុននឹងដល់ថ្ងៃរៀបការនឹងមានតបោះម្នាក់គាត់ជាអ្នករាប់អានផ្ទះនឹងគាត់ដើរពីព្រៃមកគាត់ក៏ចូលសួរសុខទុក្ខអ្នកផ្ទះនឹងហើយក៏គេក្រាលកំរាក្រាបស្វែងគុំអីត្រឹមត្រូវក៏គេប្រាប់ថាងលោកតាឲ្យខ្ញុំកណារៀបចំមង្គលការកូនប្រុសនៅថ្ងៃស្អែកនឹងស្រាប់តែតបោះនឹងខឹងហ្មងខឹងថាយីអញរាប់អានវាយូរហើយវាការកូនប៉ុណ្ណាណីអត់មានមកសួរនោមអញអត់មានមកប្រាប់អញអីមិនតិចសោះកុំឲ្យវាបានការស្រួលអីអញ្ចឹងក៏និយាយប្រាប់ម៉ែឪនឹងទៅថាអត់បានទេកូនអ្នកឯងការស្អែកនឹងចង្រៃហ្មងការស្អែកនឹងគឺថាគ្រោះថ្នាក់លែងលះគ្នាអត់បាននៅជាមួយគ្នាយូរអង្វែងទេហើយហេតុតែក្រុមគ្រួសារនឹងគោរពលោកតាបោះនឹកឃើញតាពាករបស់តាបោះហ្នឹងបែរជាមែនតែនណាអញ្ចឹងអត់យកកូនប្រុសទៅថ្ងៃស្អែកឡើងខាងកូនស្រីនោះគេរៀបចំរោងទទួលកូនប្រុសគេចាំយូរទៅយូរទៅគេបញ្ជូនទូតមួយឲ្យមកសួរថាម៉េចក៏មិនយកកូនប្រុសទៅគេចាំយូរហើយគេថាអត់ទេលោកតាប្រាប់ថាការថ្ងៃហ្នឹងចង្រៃការថ្ងៃហ្នឹងសួយការថ្ងៃហ្នឹងរស់នៅជាមួយគ្នាអត់បានទេអត់យកទៅឯងចាំស្អែកខាងកូនស្រីនេះគេថាទេខ្ញុំរៀបចំរោងខ្ញុំហៅភ្ញៀវមកពេញផ្ទះហើយខ្ញុំមិនអាចចាំអ្នកឯងបានទេស្រាប់តែគេក៏ទៅរើសយកកូនកលោះមួយនៅក្បែរផ្ទះហ្នឹងមកការជាមួយកូនកមុំហ្នឹងទៅអាកូនកំឡោះហ្នឹងបានប្រពន្ធមួយហ្វ្រីហ្វ្រីទៅអត់អស់លុយទៅអឺបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងពីរឿងការរើសថ្ងៃនឹងចាំថ្ងៃនេះចាំថ្ងៃនោះបានល្អហ្នឹងអាគ្រួសារខាងនោះបាត់បង់ឱកាសយកប្រពន្ធមួយទៅឯខាងកំឡោះនេះអត់មានរឹសថ្ងៃណាទេស្រាប់តែបានកូនប្រពន្ធមួយអត់អស់លុយអត់អស់កាក់អីទៅអានឹងជាការដាស់តឿនស្មារតីមួយថាយើងកុំសូវជឿខែឆ្នាំនឹងពេកដូចដែលលោកតាក្រុមនុយក្រុមងុយគាត់ផ្ដាំថាកូនអើយអ្នកចាំកុំជឿខែឆ្នាំកុំជឿតម្រាពាក្យក្បួនតម្រាយកើតពីមនុស្សចាពីដូនពីតាចាតាមសម្គាល់នឹងគាត់ដាស់តឿនកូនចៅទាំងអស់បើថាជឿក៏ជឿខ្លះប៉ុន្តែកុំឲ្យជឿសុបពេកពីព្រោះតើកាលណាជឿសុបពេកទៅវាតរថ្ងៃនេះវាតរថ្ងៃនោះជួនកាលការមួយថ្ងៃ4 5 6រោងកន់ជាប់គ្នាអញ្ចឹងទៅដល់ថ្ងៃនឹងបានល្អជួនកាលអាថ្ងៃនឹងបានថ្ងៃអាចារ្យតនេអញ្ចឹងទៅគាត់ចេះតែដេញចំត្រូវរបស់គាត់អញ្ចឹងទៅហើយដល់អញ្ចឹងរឿងមង្គលរឿងថ្ងៃល្អរឿងថ្ងៃអាក្រក់នេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដែលយើងដែលលោកធ្លាប់តែសូត្រឲ្យពោនោះចយ័ន្តតោពុទ្ធាមូលេនោះព្រះអង្គសម្ដែងថាថ្ងៃណាក៏ដោយឲ្យតែថ្ងៃដែលយើងចិត្តគិតល្អនិយាយរឿងល្អធ្វើអំពើល្អថ្ងៃហ្នឹងជាថ្ងៃជោគជាថ្ងៃជ័យជាថ្ងៃមានសេរីសួស្តីមិនចាំបាច់ថាថ្ងៃច័ន្ទថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃពុធអីទេគឺថាឲ្យតែថ្ងៃព្រលឹមឡើងសប្បាយរីករាយថ្ងៃព្រលឹមឡើងមានចិត្តមេត្តាករុណាចិត្តរស់រាយទៅលើគ្នាទៅវិញទៅមកថ្ងៃហ្នឹងឯងល្អបើងើបមកជេរគ្នាបើងើបមកមួម៉ៅបតិចផ្ដាសាគ្នាទៅសួរគ្រូទាយណាក៏ថ្ងៃហ្នឹងវាអាក្រក់ដែរមិនបាច់ទៅសួរគ្រូទាយនៅវត្តភ្នំណាទេថ្ងៃហ្នឹងកាយអាក្រក់តែម្ដងអញ្ចឹងសរុបមកវិញគឺថា
យើងជឿត្រូវឲ្យមានបញ្ញាកុំឲ្យជឿងប់ងល់ពេកហើយត្រូវត្រិះរិះពិចារណាហេតុផលឲ្យបានត្រឹមត្រូវហើយចំណុចមួយចុងក្រោយគឺថាសាងល្អមិនចាំបាច់ថ្ងៃណាថ្ងៃណីថ្ងៃច័ន្ទថ្ងៃអង្គារទេថ្ងៃណាក៏យើងអាចសាងអំពើល្អបានដែរអរគុណច្រើន ខ្ញុំកណាត់ថាពៀបលើកយកបជា11និយាយពីក្អែកទឹកនិងក្អែកគោកក្អែកទឹកវាមានជំនាញចុះចាប់ត្រីក្នុងទឹកហើយក្អែកគោកវាមានជំនាញដើរហើរចាប់សត្វអីកដូបអីអីស៊ីចឹងហ្នឹងបាទដើរលើគោកនោះវាពិបាករយចំណីពេកវាមើលអាក្អែកទឹកនោះលួតក្រំទៅបានត្រីស៊ីពេញពេញពោះវានឹកឃើញឯងចង់សាកល្បងទៅលួតចុះទឹកដើម្បីចាប់ត្រីដោយអាក្អែកទឹកដែរស្រាប់តែលួតចុះក្នុងទឹកទៅវាឆ្លក់ទឹកកខកខចិត្តងាប់នៅក្នុងទឹកនឹងទៅហើយក្អែកទឹកនោះក៏គេសើចទៅរឿងនឹងខ្លីប៉ុណ្្នឹងឯងប៉ុន្តែខ្ញុំកណាត់មកពីចង់លើកមកដើម្បីជាគតិពិចារណាថាជាងគេយើងឃើញអ្នកដតីរលស៊ីនឹងចេះតែមានចេះតែបានហើយយើងឃើញគេមានគេបានអញ្ចឹងយើងអត់ដឹងអត់បានសិក្សាអំពីចំណេះជំនាញឬក៏ទីផ្សារអីបានច្បាស់លាស់ទេឃើញគេដាក់ព្រំព្រុសព្រុសតាមគេបដាយដល់ពេលយើងអត់មានមូលដ្ឋានធំធៅទៅចំណាយលុយទៅលើមុខរបរដែលគ្មានចំណេះដឹងជិបមានបទពិសោធន៍ហ្នឹងក៏យកលុយទៅចាក់ចោលក្នុងហ្នឹងទៅគ្រោះថ្នាក់មហន្តរាយអញ្ចឹងតែអញ្ចឹងយើងត្រូវមើលខ្លួនឯងថាតើយើងមានចំណេះជំនាញចំណង់ចំណូលចិត្តអីឲ្យពិតប្រាកដហើយកុំឃើញគេហើយចេះតែលោតាមគេជារឿងល្អដែលយើងអាចយកគេជាគំរូសិក្សាពីគេរៀនសូត្រពីគេប៉ុន្តែកុំឲ្យមានការលោភលន់ទាំងខ្លួនឯងគ្មានចំណេះដឹងនៅក្នុងខ្លួនសោះវាអាចវិនិច្ឆ័យអន្តរាយដូចក្អែកគោកយ៉ាងអនុមោទនាដើមឈើធំមួយមានចាបមួយវងធំខែភាសាមិនអីទេដល់ខែប្រាំងជ្រុះស្លឹកអស់ទៅមែកឈើចាប់ផ្ដើមងាប់ហើយពេលយប់ទៅមែកឈើហ្នឹងក៏កាត់គ្នាក៏កាត់គ្នាទៅវាចេញជាផ្កាភ្លឺព្រាកព្រាកមេវងចាបព្រះពុទ្ធសັດឃើញភ័យហ្នឹងក៏បានហៅចាបទាំងអស់មកប្រជុំគ្នាទៅណែខ្ញុំឃើញភ្លើងផ្កាភ្លើងព្រាកព្រាកពេលយប់ហ្នឹងកន្លែងយើងនឹងអាចមានគ្រោះថ្នាក់នៅថ្ងៃខាងមុខហើយឥឡូវយើងនាំគ្នារកកន្លែងថ្មីចាប់មកក្រុមនោះគឺថាកុំទៅជឿអីគ្រាន់តែឃើញខ្យល់បាក់ក៏ថាខ្យល់ព្យុះដែរអញ្ចេះហើយវាគ្មានទៅស្អីទេចាប់ណាដែលជឿពពុទ្ធសាស្ត្រហ្នឹងក៏ហើរទៅដូរទីតាំងទីកន្លែងចាប់ដែលអក្រមដែលមិនគិតខ្វល់ខ្វាយពីភ័យដែលកើតក្នុងអនាគតហ្នឹងក៏នៅក្នុងកន្លែងហ្នឹងជាអកុសលពេលមួយកំពុងតែដេកលក់ដេកលក់មេឈើក៏កាត់គ្នាទុគឆេះជាភ្លើងមករលរៀលស្លាប់ខ្លះរស់ខ្លះទីណាត់ទីណៃទៅអញ្ចឹង
រឿងហ្នឹងខ្លីប៉ុណ្ណឹងឯងប៉ុន្តែក្នុងអត្តន័យថាក្នុងនាមជាអ្នកដឹកនាំគេហ្នឹងគឺត្រូវមើលអំពីហានិភ័យដែលអាចកើតមាននៅក្នុងអនាគតហើយប្រាប់កូនចៅឲ្យប្រុងប្រៀបរៀបចំហើយជាអ្នកដែលមានទស្សនៈវិស័យវែងឆ្ងាយសម្រាប់ដឹកនាំកន្លែងហ្នឹងកុំឲ្យជួបរឿងអន្តរាយហ្នឹងហើយក្នុងនាមជាអ្នកដឹកនាំជាអ្នកធ្វើដំណើរតាមហ្នឹងជាកូនជាចៅជាបុគ្គលិកហ្នឹងក៏ត្រូវចេះត្រិះរិះពិចារណាយកមកថ្លឹងថ្លែងកុំធ្វើអីតាមតែចិត្តឯងជួនកាលបញ្ញាញាណយើងគិតមិនដល់ហើយយើងមិនធ្វើតាមគោលការណ៍ហ្នឹងទៅក៏អាចជួបអន្តរាយដូចជាចាប់នៅក្នុងរឿងហ្នឹងចឹងអនុមោទនាលើរឿងជាតិ11ឈ្មោះសវណ្ណកកដជាតិដកនិយាយពីសត្វក្តាមមានភក្តីភាពអ្នកស្រែមួយទៅធ្វើស្រែហ្នឹងគាត់ដើរតាមភ្លឺទៅគេឃើញស្តាមមួយហ្នឹងក៏ជាទីស្រឡាញ់ក៏ចេះតែយើងមកដាក់ក្នុងកប៉ាល់អញ្ចឹងទៅហើយក៏ខ្លាចទៅជាមិត្តភក្តិពេលណាទៅហ្នឹងក្តាមក៏ចេះចេញមកអញ្ចឹងគាត់លើកដាក់ក្នុងកប៉ាល់ក្អែកញីក្អែកឈ្មោមួយនៅលើដើមត្នោតក្បែរស្រែហ្នឹងក្អែកញីគេប្រាប់ក្អែកឈ្មោថាណែបងអើយខ្ញុំចាញ់គោហើយខ្ញុំអត់ចង់ហូបអីផ្សេងទេចង់តែហូបកៅភ្នែករបស់ព្រាមហ្នឹងគឺតែឃើញមកហ្នឹងគឺថាចង់តែបរិភោគកៅភ្នែកហ្នឹងឯងអីឲ្យបងទៅធ្វើម៉េចទៅបងជាសត្វដេរឆាហ្នឹងឯងខ្ញុំដឹងឯងបងឯងមិនហៅឲ្យខ្ញុំទេខ្ញុំពិបាកក្នុងខ្លួនណាស់បានក្អែកឈ្មោលហ្នឹងគេហោះកវល់ទៅឃើញពស់អសេរពឹសនៅភ្លឺសែហ្នឹងក៏ទៅបំរើចុះបំរើឡើងពស់សួរថាអ្នកឯងមានរឿងអីបានជជែកមកក្បែរខ្ញុំអញ្ចឹងថាប្រពន្ធខ្ញុំចាញ់កូនចង់ពឹងបងហើយមានអីត្រូវពឹងបានថាបងឯងទៅចឹកអ្នកម្ចាស់សែហ្នឹងពេលបងឯងចឹកស្លាប់ទៅខ្ញុំនឹងទៅឆ្កឹះយកចឹកយកកៅភ្នែកយកទៅឲ្យប្រពន្ធដែរអញ្ចឹងអីចង់ចាំខ្ញុំធ្វើតាមស្រាប់ពស់ហ្នឹងមកចឹកបរោះហ្នឹងពឹបហើយគោបរោះហ្នឹងដួលព្រុះទៅហើយក្តាមនៅក្នុងកប៉ៅរបស់កសិករហ្នឹងនឹកឃើញអីពេលនេះសម្លាញ់អញមានគ្រោះថ្នាក់ហើយចេញពីកប៉ៅមកវឹបមកនៅលើកកពួកដួលដេកហើយនោះក្អែកនោះគេមើលឃើញឱកាសល្អហោះវឹងចេញពីដើមត្នោតមកបំណងចង់នឹងមកចឹកភ្នែករបស់កសិករហ្នឹងមិនបានកលេចមើលវេខ្វេឆ្វេងស្ដាំអីណាទេហើយក្ដាមហ្នឹងរឿងធំដែរសវណ្ណកកដាព្រះថាក្ដាមមាសរឿងធំក៏អាចឃើញក្អែកនឹងមកក៏យកតាគៀបនឹងគៀបក៏ក្អែកនឹងបិះស្លាប់ទៅក្អែកនឹងប្រងនិយាយថាហីហើយក្ដាមឯងមានរឿងអីខ្ញុំមិនដែលដឹងថាក្ដាមណាចេះស៊ីសត្វក្អែកទេតែខ្ញុំមិនមែនស៊ីសត្វក្អែកទេប៉ុន្តែអ្នកឯងមានបំណងចង់ធ្វើបាបមិត្តសម្លាញ់របស់ខ្ញុំឥឡូវអ្នកឯងត្រូវជួយមិត្តសម្លាញ់របស់ខ្ញុំបើមិនជួយទេខ្ញុំគៀបកតល្ងប់លើហើយបានក្អែកនឹងស្រែកខកខកខកថាហៅពស់ឲ្យមកជួយពស់ហ្នឹងគេមកទៅគេពស់ពឹសផងគេ
ហូបខំក្តាមហ្នឹងផងខំហ្មងបើក្តាមសិតតើឆ្អឹងហ្នឹងលេបមិនកើតហើយព្រោះមិនចូលពឹសហ្នឹងក្នុងស្នូកក្តាមហ្នឹងក៏ចុងក្រោយថាអ្នកឯងបើមិនព្រមជួយសម្លាញ់ខ្ញុំទេខ្ញុំគៀបកក្អែកនឹងងាប់ឥឡូវហើយដល់ពស់នោះគេមានល្បិចទៅឥឡូវលែងក្អែកសិនណាចាំខ្ញុំបឺតពស់បឺតពឹសចេញពីមិត្តសម្លាញ់ឯងនឹងពីកសិករហ្នឹងក្តាមដល់អត់ទេខ្ញុំអត់ហោស៊ីមុខរបរហ្នឹងឯងអ្នកឯងបឺតពស់បឺតពឹសចេញពីសម្លាញ់ខ្ញុំបានសិនចាំខ្ញុំលែងបានបឺតពឹសហើយក្តាមនឹងខឹងពេកលោតទៅគៀបកពស់ហ្នឹងកាត់ដាច់ទាំងពីរទៅទាំងក្អែកទាំងពស់ហ្នឹងក៏ស្លាប់ទៅអាហ្នឹងនិយាយពីរឿងក្តាមដែលមានភក្តីភាពចំពោះសម្លាញ់នឹងខ្ញុំកណ្ដាលថាភាពសរុបមកវិញអំពីរឿងមួយនិយាយពីកម្មពីវរៈរវាងក្អែកជាមួយនឹងកសិករហ្នឹងជួនកាលមនុស្សខ្លះមិនដឹងសំកម្មពីវរៈពីណាមកมันធ្លាប់ធ្វើអក្រក់អីគ្នាក្នុងបច្ចុប្បន្នប៉ុន្តែក្នុងពេលជួបគ្នាគឺថាអត់ពេញចិត្តនឹងគ្នាក្អែកនឹងជាតួអង្គទេវទត្តដែលតែងតែមានបំណងអក្រក់ជាមួយនឹងព្រះបរមពុទ្ធសាស្ត្រជារៀងរហូតមកហ្នឹងប៉ុន្តែដល់ពេលអំពើអក្រក់បំណងអក្រក់ហ្នឹងវាមិនមែនចេះតែបានសម្រាប់ទេចុងក្រោយក៏ត្រូវទទួលបរាជ័យវិនិច្ឆ័យអន្តរាយទៅវិញហើយនឹងមួយទៀតនិយាយពីភក្តីភាពរបស់មិត្តសម្លាញ់ដែលល្អដែលយើងអាចយកជាគ្នាបានធ្វើដំណើរនៅក្នុងជីវិតហ្នឹងតើយើងជ្រើសរើសយកមិត្តសម្លាញ់ណាដែលអាចធ្វើឲ្យយើងមានការអភិវឌ្ឍផ្លូវកាយផ្លូវចិត្តផ្លូវគំនិតចំណេះដឹងជំនាញអីផ្សេងផ្សេងយើងមិនស្អប់មនុស្សទេយើងស្រឡាញ់រាប់អានមនុស្សគ្រប់គ្នាទាំងអស់បានយើងចិត្តស្និទ្ធជាមួយអ្នកណាដែលអាចជួយយើងឲ្យបានចម្រើនដែលនៅក្នុងធម៌លោកហៅថាការសេពគប់បណ្ឌិតបណ្ឌិតាណញ្ចសេវនังគឺថាការសេពគប់នៅបណ្ឌិតនាំឲ្យមានសេរីសុស្ដីជាមង្គលដ៏ឧត្តមខ្ញុំក៏ណាចូលរួមប៉ុណ្ណឹងអនុមោទនីអ្នកវិបលើកយកបច្ចៈដាក់មួយទៀតនិយាយពីរឿងរាជសីនិងជ្រូកព្រៃរាជសីចុះទៅផឹកទឹកហើយជ្រូកព្រៃហ្នឹងវាមកផឹកទឹកនឹងថ្លុកមួយនឹងដែរហើយសត្វផ្សេងផ្សេងពេលឃើញរាជសីនឹងមកផឹកទឹកគឺថារត់កញ្ញែងកញ្ញាងទៅអស់ហើយហើយជ្រូកព្រៃនេះវាថាយេអញជើង4អារាជសីនេះជើង4ហើយមានរឿងឲ្យទៅខ្លាចវាអីម្នាក់ចេះទៅខ្លាចវាអីក៏ខ្លាចម៉េះហ៎ឥឡូវដាក់ថ្ងៃប្រយុទ្ធហ្មងឥឡូវវាមានស្អីខ្លាំងមកវាគេខ្លាចវាខ្លាំងម៉េះកំណត់ពេល7ថ្ងៃទៀតថាឥឡូវរាជសីឯងប្រយុទ្ធគ្នាស្លាប់រស់យើងនឹងហៅញាតិមិត្តបងប្អូនទស្សនិកជនមកចូលរួមកម្មវិធីប្រកួតខំគ្នារវាងជ្រូកព្រៃនិងរាជសីរាជសីក៏ថាអើបើចង់ប្រគួតគ្នាក៏ប្រគួតដែរចឹង7ថ្ងៃទៀតរាប់ជ្រូកព្រៃគេត្រឡប់ទៅវិញគេគួតក្អេងក្អាងគេហៅបងប្អូនគេមកគេថាថ្ងៃនេះអញប្រលះអារាជសីឲ្យអស់ដៃម្ដងឃើញ
វានឹងដូចក្អេងក្អាងដល់ហើយអញណាត់ថ្ងៃវា7ថ្ងៃទៀតអញនឹងប្រកួតយើងអបរស់ជាមួយរាជសីហ្នឹងណាបងប្អូនជួបភ័យស្លន់ស្លោបើកភ្នែកធំធំតាឯងជួយងាប់ហើយឯងគេរាជសីខំតាមមកក្រឹបងាប់បាត់ហើយឯងក៏ទៅប្រណាំងអីជាមួយរាជសីហ្នឹងហើយជួយអីនឹងងាប់អមម្នាក់ឋានតិចម្នាក់ឋានតិចចាប់ផ្ដើមភ័យអើអញមែនបើវាភ្លេចគិតអញវារៀងអួតក្អេងក្អាងនឹកឃើញរាជសីជើង4អញក៏ជើង4រាជសីមានជាកូមក៏អញក៏មានជាកូមអញមានគិតថាគេមានធំខ្លាំងអីអត់ភ័យស្លន់ស្លោញីញ័រដើរសួរគេអើយធ្វើម៉េចទៅខ្ញុំបានជាសន្យាថាខំគ្នាហើយរិះរកវិធីទៅបានបងប្អូនជ្រូកនឹងគេថាឥឡូវមានវិធីសាស្ត្រមួយឲ្យជ្រូកព្រៃនឹងចុះទៅត្រាំលិមួករបស់តាបោះប្រគុណរបស់តាបោះនឹងឲ្យជ្រូកព្រៃនឹងទៅត្រាំត្រាំមកហាលត្រាំមកហាលត្រាំមកហាលឲ្យស្បែកជ្រូកព្រៃនឹងឡើងសិតតែជាលិមួកទាំងអស់ដល់ថ្ងៃប្រគួតប្រាប់ថាឲ្យទៅនៅឈរខាងលើខ្យល់រាជសីដល់រាជសីគ្រាន់តែឃើញឲ្យជ្រូកព្រៃនឹងឆ្អែតបាត់ហើយតើអើយអញមិនបាច់ប្រគួតខំអីជាមួយជ្រូកព្រៃឯងទេតើឈ្នះក៏ឈ្នះទៅអញមិនចង់ឈ្នះជាមួយទេមិនបាច់ថាចាប់បាច់យកជាកូមអញទៅខំឯងទេតើកញ្ចក់អញហ្នឹងអញមិនចង់ប៉ះផងជាក្នុងនេះចង់និយាយពីរឿងអំនួតរបស់ជ្រូកព្រៃហ្នឹងដែលមិនបានប្រមាណខ្លួនលើកតម្កើងខ្លួនឯងពេកមានបំណងចង់សម្លាប់រាជសីมันបានប៉ាន់កម្លាំងខ្លួនឯងអានឹងពីរឿងអំនួតក្អេងក្អាងក្នុងខ្លួនដែលมันបានដឹងអំពីសមត្ថភាពរបស់ផ្ទាល់ខ្លួននឹងហើយក្នុងអត្តន័យមួយទៀតរាជសីมันចង់ឈ្នះជ្រូកព្រៃដែលប្រឡាក់លិមួកនឹងទេពីព្រោះតកាណាប្រគួតទៅវានាំតែប្រឡាក់ក្លិនអាក្រក់មកលើខ្លួនឯងអញ្ចឹងវាអត់មានតម្លៃអីនឹងឈ្នះជ្រូកព្រៃប្រឡាក់លាមួកហ្នឹងឯងមិនបាច់ចង់ឈ្នះឯងឲ្យជ្រូកព្រៃនឹងឈ្នះចាស់អញ្ចឹងជារឿងមួយដែលលោកយល់អំពីកលតិសៈថាកលតិសៈណាដែលត្រូវតបតកលតិសៈណាដែលមិនត្រូវតបតអនុមោទនាទៅប្រាំងមួយហ្នឹងរាំងយកតែមែនតែនធ្វើឲ្យបឹងហ្នឹងវារីងហួតទៅនៅសល់តែកណ្ដាលបន្តិចទឹកមកប្រឡងហ្នឹងហើយសត្វត្រីនៅក្នុងហ្នឹងប៉ុន្តែសត្វកុកហ្នឹងវាចង់មកស៊ីត្រីនឹងទាំងអស់មកបឹងហ្នឹងមកធ្លុកហ្នឹងប៉ុន្តែរកវិធីសាស្ត្រធ្វើម៉េចស៊ីឲ្យស្រួលពិបាកទៅដេញចាប់ក៏មកធ្វើជាស្រឡាញ់ត្រីហ្នឹងណាតាអ្នកទាំងអស់គ្នាខ្ញុំមណិតណាស់បន្តិចទៀតមេរៀងទៅអ្នកទាំងអស់គ្នាគង់នឹងស្លាប់អស់ហើយខ្ញុំស្គាល់ស្រះទឹកមួយថ្លាត្រជាក់ណាស់ខ្ញុំចង់ជួយបញ្ជូនអ្នកទាំងអស់គ្នាទៅឲ្យនៅក្នុងទឹកស្រះហ្នឹងត្រីមាក់មួយមួយគេថាអញដែលជឿកុកអាណាចិត្តមេត្តាចង់ជួយត្រីទេដូចមិនតំណងទេអានកុកហ្នឹងគេថាបើមិនជឿសាឲ្យពីណាមួយទៅជាតំណាងទៅជាមួយខ្ញុំខ្ញុំជូនទៅដល់ទឹកស្រះហ្នឹង
បានឲ្យត្រីក្រាញ់មួយទៅពួមយកទៅដាក់ក្នុងទឹកស្រះថាស្រះនឹងត្រជាក់ក៏ត្រជាក់ថ្លាក៏ថ្លាជ្រៅក៏ជ្រៅទឹកច្រើនក៏ទឹកច្រើនអូត្រីក្រាញ់នឹងរត់ឆ្វេចឆ្វេចឆ្វេចត្រឡប់មកឲ្យកុកនឹងចាប់យកមកប្រាប់ញាតិមិត្តបងប្អូនអូទៅទៅមិនខុសបំណងទេត្រជាក់ណាស់ល្អណាស់ទឹកនឹងជ្រៅណាស់ម្នាក់ម្នាក់សប្បាយចិត្តឲ្យកុកគៀបម្ដងមួយចឹកម្ដងមួយម្ដងមួយពំយកទៅស៊ីខ្ទេចអស់តើវាស៊ីអស់មកថ្លុកនឹងទៅវានៅសល់តែក្ដាមអាក្ដាមវាចេះតែគិតថាកុកនេះមិនស្រួលទេកុកនឹងស៊ីត្រីអស់ហើយប៉ុន្តែអេកុកនឹងវាមកវាបបួលក្ដាមទៅទៀតក្ដាមនឹងគិតថាឥឡូវចេះបងកុកឯងពិបាកចឹកខ្ញុំណាស់អញ្ចឹងខ្ញុំសុខចិត្តទៅជាមួយប៉ុន្តែខ្ញុំសុខចិត្តគៀបកកបងកុកឯងទៅគៀបខ្ញុំនឹងកុកនោះក៏ព្រមនាំក្ដាមនឹងទៅទៅដល់វាមិនមែនទៅចុះក្នុងស្រះណាទៅឡើងលើដើមឈើក្ដាមសួរម៉េចបាននាំខ្ញុំមកដើមឈើវិញកុកក៏ថាថ្ងៃមិនដឹងឯងអញស៊ីត្រីអស់ហើយនឹងស៊ីឡើងយូរអស់មកថ្លុកនឹងត្រីនឹងវាល្ងងពេកក្ដាមទៅថាយីអ្នកឯងចង់ស៊ីខ្ញុំទៀតណាស៊ីបានណាខ្ញុំគៀបគៀបងាប់ហ៎នាំខ្ញុំទៅស្រះទឹកនឹងឲ្យបានបើមិននាំខ្ញុំទៅទេខ្ញុំគៀបកឲ្យងាប់ដល់បានកុកនឹងខ្លាចស្លាប់ក៏ហើរទៅដល់ហើរទៅចុះនៅនឹងទឹកមាត់ស្រះក្ដាមថានេះនៅមាត់ស្រះនឹងខ្ញុំអត់ព្រមណាហើរទៅចូលក្ដាលទឹកបាទខ្ញុំព្រមហើរទៅចូលក្ដាលទឹកក្ដាមនឹងក៏នឹកថាកុកនេះវាខូចណាស់វាសម្លាប់ត្រីអស់ច្រើនហើយគៀបកកកុកនឹងស្លាប់នៅក្នុងស្រះទឹកនឹងទៅជីខំសាននៃវិជាដកនឹងត្រង់ថាបិចបោកប្រាស់របស់កុកនឹងវាមិនមែនចេះតែបានជោគជ័យរហូតទេវាមានពេលខ្លះដែលត្រូវភ្លាត់ស្នៀតបាបកម្មនឹងធ្លាក់មកលើអ្នកប្រព្រឹត្តនឹងវិញមិនខានទេអញ្ចឹងជិះវៀងពីអំពើអាក្រក់គំនិតបោកប្រាស់ធ្វើបាបគេនឹងផឹងធ្វើអំពើល្អសាងកុសលនឹងជីវិតបានសុខចម្រើនច្រើនអនុមោទនា មួយទៀតជាដកមួយទៀតរឿងគោដង្គុណម្ចាស់ឈ្មោះដើមឈ្មោះគោនន្តវិសាលជាដកម្ចាស់គោហ្នឹងចាំគោមួយធំស្អាតមានមួមខ្លាំងណាស់តាំងពីទូចមករហូតដល់ធំហើយគោហ្នឹងនឹកស្រឡាញ់ម្ចាស់ណាស់នឹកឃើញថាម្ចាស់ខ្លួនឯងក្រអញ្ចឹងត្រូវធ្វើម៉េចដើម្បីបានលុយកាក់ឯងចាំម្ចាស់វិញអញ្ចឹងបានទៅញ៉ៃជាមួយនិយាយជាមួយម្ចាស់នឹងដល់វគ្គគូចេះនិយាយណាប្រាប់ថាលោកម្ចាស់ខ្ញុំមិនណិតលោកម្ចាស់ណាខ្ញុំចង់ជួយរលុយឲ្យលោកម្ចាស់បានម្ចាស់នឹងថាអើយអ្នកឯងជាគូហើយកូនឯងហៅសត្វតកូនកូនឯងបានអីជួយឪពុកបានទៅທາງលោកម្ចាស់ឲ្យខ្ញុំឃើញមេឈ្មោះរតេះនោះគេមានរតេះ500ហើយជាប់អតេះនឹងដឹកទៅមិនរួចទេខ្ញុំចង់ជួយច
ចង់ទៅដឹកហើយភ្នាល់ជាមួយម្ចាស់ឈ្មោះរទេសហ្នឹងហើយយកលុយមកជួយលោកម្ចាស់បានម្ចាស់គោហ្នឹងថាទេមិនស្រួលទេអីវោយកលុយទៅឲ្យគេទៅទេណាយើងអត់សូវមានលុយផងថាអត់ទេលោកម្ចាស់ទៅជួបជាមួយនឹងម្ចាស់ឈ្មោះរទេសហ្នឹងទៅថាខ្ញុំអាចអស់រទេស500ហ្នឹងបានហើយលោកម្ចាស់ដូចថាដាក់លុយភ្នាល់ហ្នឹង500កហបណៈអញ្ចឹងបានម្ចាស់គោហ្នឹងទៅនិយាយជាមួយម្ចាស់ឈ្មោះរទេសហ្នឹងម្ចាស់ឈ្មោះរទេសហ្នឹងព្រមភ្នាល់នៅក្នុងជំនុំចំណោមមនុស្សរាប់រយអញ្ចឹងម្ចាស់គូហ្នឹងអានឹកឃើញថាចង់បង្ហាញថាខ្លួនឯងជាមេជាប្រធានធ្វើអីស្ដីឲ្យកូនចៅមិនក៏បានលេងហៅហ្មងអាគូគៀចអាគូខូចដឹកទៅអស់ទៅឯងដឹកប៉ុណ្ណឹងមិនមិនរួចស្រាប់តែគូនន្តវិសាលហ្នឹងឮម្ចាស់ជេរអញ្ចឹងអស់ទឹកចិត្តអលីងអស់លេងអស់កម្លាំងអស់លេងរួចចាញ់ប្រាក់អស់500កហបណៈទៅហើយម្ចាស់ហ្នឹងត្រឡប់មកវិញតុកសិចនៅផ្ទះហ្នឹងថាអញខាតលុយហើយខាតហើយខ្មាស់គេទៀតមិនបានគួឯងមិនព្រមអស់អញ្ចឹងបានគូនន្តវិសាលហ្នឹងថាងលោកម្ចាស់ហើយមិនក៏មកជេរខ្ញុំកដាលវងកដាលទីអញ្ចឹងខ្ញុំគូក៏ខ្ញុំខ្មាស់គេដែរណាលោកម្ចាស់កុំជេរខ្ញុំអញ្ចឹងឥឡូវលោកម្ចាស់ទៅភ្នាល់ម្ដងទៀតបានលោកម្ចាស់ភ្នាល់ម្ដងហ្នឹងដាក់1000កហបណៈណាម្ចាស់ហ្នឹងថាទេចាញ់អស់លុយ500ឲ្យចង់ឲ្យអញទៅចាញ់អស់1000ទៀតថាអត់ទេលោកម្ចាស់ទៅម្ដងហ្នឹងខ្ញុំធានាថាធ្វើអស់អាទេស500ហ្នឹងឲ្យបានបើណាលោកម្ចាស់កុំជេរខ្ញុំមកកដាលវងបានលើកទី2ហ្នឹងម្ចាស់គូហ្នឹងចាប់ផ្ដើមប្រើពាក្យសម្ដីព្រោះហ៎កូនណាកូនខ្លាំងកូនបកាយកូនអស់រួចមិនអីទេអស់ទៅរួចទៅបានវាប្រាក់1000កហបណៈមកវិញមកអញ្ចឹងរឿងហ្នឹងគ្រាន់តែសង្ខេបមកវិញថាជារឿងមួយល្អថាអ្នកដែលមានឧបការៈមកលើយើងម្ចាស់គូនេះចាំបីបាច់ថែរក្សាគូហ្នឹងជាអ្នកមានឧបការៈគុណទៅលើគូជារឿងមួយល្អហើយគូនឹងបានដឹងនៅឧបការៈគុណនឹងបានធ្វើនៅកតញ្ញូកតវេទិតាធរតបស្នងសងគុណដល់ម្ចាស់គូនឹងវិញយើងដូចរាល់ថ្ងៃយើងរស់នៅជាមួយឪពុកម្ដាយយើងធ្វើការជាមួយប្រធានក្រុមហ៊ុនឬក៏ស្ថាប័នណាអញ្ចឹងយើងសម្ដែងការដឹងគុណពីព្រោះយើងជ្រោកយើងអាស្រ័យយើងបានសុខដោយសារកន្លែងនឹងជារឿងមួយល្អចំណុចទី1ធ្វើឧបការៈដល់អ្នកតន្ត្រីចំណុចទី2បានធ្វើការតបស្នងសងគុណដល់អ្នកដែលមានគុណចំណុចទី3គឺថាត្រូវចេះប្រើពាក្យសម្ដីនឹងឲ្យសមរម្យមិនមែនឲ្យតែខ្លួនឯងជាមេជាប្រធានអាងតែជួលគេឲ្យលុយគេហើយស្រាប់តែប្រើពាក្យសម្ដីទៅគោះបោះបោកអាមឹងសម្បីថាគេយកលុយយើងក៏ពិតមែនប៉ុន្តែគេមិនសប្បាយចិត្តជាមួយនឹងពាក្យសម្ដីទៅគោះបោះបោកអសរោះរបស់យើងឯងតែបាត់ថាយើងមានលុយក៏គេមិនចង់ឲ្យយើងជេរគេដែរអញ្ចឹងហើយចំណុចមួយទៀតនោះគឺការលើកទឹកចិត្តហ្នឹងវាសំខាន់ច្រើនដូចថាទឹកលុយដែរអញ្ចឹងជាសរុបមកវិញគឺថាយើងធ្វើគុណដល់គេហើយអ្នកដែលទទួលគុណគេត្រូវចេះតបស្នងសងគុណមកវិញហើយយើងជាប្រធានជាមេត្រូវចេះប្រើពាក្យសម្ដីឲ្យបានពិរោះពិសា
ដើម្បីលើកទឹកចិត្តដល់អ្នកនៅក្រោមប្រកបទើបការងារហ្នឹងបានសម្រេចជោគជ័យអរគុណច្រើនចឹងហើយនឹងចង់លើកយករឿងមួយទៀតរឿងតបោះចិញ្ចឹមពោះរឿងជាដកហ្នឹងឈ្មោះវេលោវេលោជាដកវេលោកជាដកតបោះមកក្រុមរស់នៅក្នុងព្រៃហ្នឹងមានប្រធានមួយជាអ្នកគ្រប់គ្រងចម្លៃតបោះមួយលោកដើរទៅឃើញពោះហ្នឹងវាឈឺអីចឹងលោកអាណិតអាណិតលោករើសយកពោះហ្នឹងមកចិញ្ចឹមមកដាក់ក្នុងអំពូងអាស័យហើយដល់ពេលតំណឹងហ្នឹងដឹងដល់ប្រធានក្រុមតបោះប្រធានក្រុមហ្នឹងហៅតបោះហ្នឹងទៅសួរតែមិនមានចិញ្ចឹមពោះតែកាលណាចិញ្ចឹមពោះកាលណាណាត់វាវាឈឺតែណែពោះហ្នឹងសត្វអកតញ្ញូវាមិនចេះដឹងគុណទេណាប្រយ័ត្នមានគ្រោះថ្នាក់ណាថាអត់អីទេខ្ញុំស្រឡាញ់ពោះហ្នឹងដូចស្រឡាញ់កូនខ្ញុំមិនអាចរស់នៅដោយសារដោយអត់ពោះហ្នឹងបានទេមេតបោះហ្នឹងមេក្រមតបោះហ្នឹងថាណែគ្រោះថ្នាក់ណាថ្ងៃក្រោយខ្ញុំកែលើថាខ្ញុំមិនបានប្រាប់ណាបានត្រូវដល់វេនតបោះហ្នឹងទៅបេះផ្លែឈើ3ថ្ងៃហើយខ្លាចពោះហ្នឹងចេញទៅណាតបោះហ្នឹងយកកណាត់មកញុកអំពងអាស័យហ្នឹងទៅត្រឡប់ពីបេះផ្លែឈើវិញនឹកឃើញតែអូអញភ្លេចកូនអញនៅក្នុងពួងអាស័យ3ថ្ងៃហើយកូនអើយឃ្លានហើយមើលទៅស្រាប់តែទៅដកឆ្នុកអាស័យនឹងមកលូកដៃរត់ទៅចាប់ពស់ហ្នឹងពស់ហ្នឹងខឹងវាព្រោះអត់3បោះអត់ចំណៃ3ថ្ងៃហើយក៏ចាប់ដៃតែបោះហ្នឹងស្លាប់ទៅអញ្ចឹងគាត់ណាត្រឡប់មកវិញតិចថាតបោះហ្នឹងចិត្តល្អមានមេតាមានករណាចង់ជួយសង្គ្រោះអ្នកដតីប៉ុន្តែខ្វះបញ្ញាហើយជុំបក្រន់តែយើងជួយហើយយើងយកទៅលេងទៅក្នុងព្រៃទៅវាមិនអីវាមានទៅទាស់ខុសអីអញ្ចឹងយ៉ាងណាក្នុងជីវិតនេះបើយើងជួយអ្នកដតីក៏យើងត្រូវរកវិធីសាស្ត្រយ៉ាងម៉េចកុំឲ្យមានគ្រោះថ្នាក់អញ្ចឹងមួយមានករណាចង់ជួយអ្នកដតីហើយទី2ធ្វើម៉េចត្រូវមានបញ្ញាកុំឲ្យការជួយនោះវាខ្លាចទៅជាទោសកំហុសឧទាហរណ៍ថាយើងទៅជួយចោលអញ្ចឹងតោះហើយដល់ហើយគេចាប់វាយយើងអ្នកជួយហ្នឹងមិនមែនថាមិនឲ្យអាណិតចោលទេយើងអាណិតចោលប៉ុន្តែរកវិធីសាស្ត្រណាកុំឲ្យវាគ្រោះថ្នាក់ដល់យើងអ្នកជួយនឹងទៀតអាហ្នឹងជាឧទាហរណ៍ហើយមួយចំណុចទៀតចំណុចទី1មានករណីចំណុចទី2ត្រូវមានបញ្ញាចំណុចទី3ត្រូវចេះស្ដាប់យោបល់អ្នកណែនាំពាក្យណែនាំរបស់អ្នកដតីកុំអាងខ្លួនឯងកុំមានមានះខ្លាំងពេកតែមានមានះខ្លាំងពេកវានេះអន្តរាយដូចក្នុងរឿងតបោះចិញ្ចឹមពោះមិនអញ្ចឹងអរគុណច្រើនមានបរោះខ្វិនម្នាក់ពុទ្ធបរិស័ទបងប្អូនថាធ្លាប់បានស្ដាប់ប៉ាកែផ្ទាត់ក្របគ្រោះអឺហើយចេញជារូបភាពសត្វធាតស្អាតណាអឺប៉ុន្តែជាបរោះខ្វិនដែរអឺមានម្នាក់ទៀតបរោះម្នាក់ទៀតឃើញបរោះនឹងចេះក៏សុំរៀនបរោះ
ខ្វិនហ្នឹងមើលទៅថាម្នាក់នេះជាមនុស្សមិនល្អទេចរិតចលះបើច្រឡំខាមជាមនុស្សខូចអញមិនគួរពង្រៀនទេចំណេះដឹងហ្នឹងបានទៅលើបរោះហ្នឹងមិនចម្រើនទេប៉ុន្តែបរោះហ្នឹងចេះតែមកអង្វរលុនតួពេកបរោះហ្នឹងក៏ប្រាប់ថាបើចេះត្រូវប្រើឲ្យបានប្រយោជន៍ណាកុំប្រើផ្ដេសផ្ដាសអញ្ចឹងក៏ពង្រៀនទៅផ្ទាត់ក្របគ្រោះថាប្រត់ផ្ទាត់នោះត្រង់ណាស់ផ្ទាត់ចង់ចេញជារូបអីនៅលើស្លឹកឈើហ្នឹងក៏បានដែរក៏បានរៀនចប់ទៅចេញពីលោកគ្រូនឹងទៅនឹកឃើញនោះអញខ្លាំងអញបកែគ្មានណាចេះដូចអញទេដើរកាត់អ្នកភូមិអ្នកស្រុកនឹកឃើញយះអញចង់សាកមើលអាវិជាផ្ទាត់គ្របគ្រោះអញនឹងវាត្រង់ប៉ុណាប៉ុន្តែបើផ្ទាត់ដាក់ស្លឹកឈើដដែលគ្រូអញធ្វើហើយឯហ្នឹងបើធ្វើទៅវាអត់ល្បីឯងអញ្ចឹងសាកយេះវិញសាកផ្ទាត់គ្របគ្រោះចូលក្នុងប្រឡោះសជាមើលអាហ្នឹងបានប្លែកអាហ្នឹងបានល្បីប៉ុន្តែនឹកឃើញតារេបើផ្ទាត់គ្របគ្រោះផ្ទាត់គ្របគ្រោះទៅចំមនុស្សដែលមានបងប្អូនគ្រួសារវាអាចនាំឲ្យមានបញ្ហាគេអាចសងសឹកគេអាចមកវាយទាត់ធាក់អញ្ចឹងអឺបរោះហ្នឹងនឹកឃើញថាមានលោកមួយអង្គហ្នឹងដូចគ្មានម៉ែគ្មានឪគ្មានបងគ្មានប្អូនទេនៅក្បែរភូមិហ្នឹងអញ្ចឹងសាកផ្ទាត់ចំទៅជាលោកបដ ாய் ស្រាប់តែផ្ទាត់ទៅចំស្លឹកទៅជាលោកធ្លុះពីម្ខាងទៅម្ខាងលោកក៏ដឹងថាអូមើលទៅអញផែមិនរស់ទេពីព្រោះធ្លុះពីម្ខាងដល់ម្ខាងហើយក៏លោកធ្វើដំណើរទៅកត់ទៅអត់មកបិណ្ឌទេត្រូវមកបិណ្ឌប៉ុន្តែស្រាប់លោកគ្រូថ្នាក់អញ្ចឹងលោកទៅកត់វិញទៅសគត់នៅក្នុងកត់នឹងទៅបរិណពានទៅជាព្រះបជាកពុទ្ធអ្នកស្រុកអ្នកភូមិនឹងបាត់លោកចេះឆ្ងល់ចាំដាក់បាតលោកមិនឃើញស្រាប់តែទៅធ្វើដំណើរទៅដល់កត់លោកអាស្រមរបស់លោកទៅមើលឃើញលោកបរិណពានលោកសគត់បាត់ទៅហើយនឹកឃើញអោមនុស្សណាយអីគោអាក្រក់ចង្រៃម្លេះសម្លាប់អ្នកណាមិនសម្លាប់មកសម្លាប់លោកហើយបរោះម្នាក់នឹងនឹកឃើញថាគេកំពុងឲ្យឆោឡោចង់ដឹងអ្នកណាសម្លាប់នឹកឃើញថាអឺចង់បង្ហាញរឹតខ្លួនឯងផងថាណែខ្ញុំសម្លាប់មនុស្សអត់មានចិញ្ចៀមអីអត់មានអីទេខ្ញុំផ្ទាត់តែគ្របគ្រោះមកគ្របក៏ស្លាប់ដែរអញ្ចឹងមកចេញមកបង្ហាញក៏គេវាយម្នាក់ម្ដាយម្នាក់ម្ជើងម្នាក់ម្ដបងស្លាប់បាត់ទៅអញ្ចឹងខ្ញុំកណាត់មកភាពសរុបរឿងនឹងមកវិញថាបរោះនឹងមានចំណេះវិជ្ជាប៉ុន្តែល្ងងអត់ចេះប្រើចំណេះវិជ្ជានឹងក្នុងផ្លូវត្រូវដោយសារខ្វះសិលធម៌ចំណុចទី3នឹងខ្វះសិលធម៌អញ្ចឹងយើងអាចសរុបមកក្នុងន័យ4គឺថាប្រឹងប្រែងមានចំណេះវិជ្ជាជារឿងល្អមួយហើយប៉ុន្តែចំណុចទី2ប្រើចំណេះវិជ្ជាក្នុងផ្លូវអាក្រក់ក្នុងផ្លូវខុសអានឹងជារឿងគួរថ្នាក់ដល់ខ្លួនឯងវិញជារឿងអត់ប្រយោជន៍ជារឿងបាបកម្មទៅវិញហើយចំណុចទី3គឺថាខ្វះសិលធម៌មិនបានគិតអំពីសេចក្តីសុខទុក្ខរបស់អ្នកដទៃទេគ្មានគុណធម៌ក្នុងខ្លួននេះធ្វើម៉េចឲ្យតែសប្បាយខ្លួនឯងហើយចំណុចទី4ថាវិជ្ជានឹងคลายទៅជាអាវុធសម្រាប់ខ្លួនឯងទៅវិញអញ្ចឹងខ្ញុំកណាត់ថាភាពទាញសេចក្តីជាគតិអប់រំមកថាយើងទាំងអស់គ្នាប្រឹងប្រែងរៀនសូត្រ
យកចំណេះដឹងសម្រាប់ជាវិជ្ជាជីវៈចិញ្ចឹមជីវិតប៉ុន្តែកុំឲ្យយកអាចំណេះដឹងដែលយើងមាននឹងមកហ្នឹងទៅលួចបន្លំឧទាហរណ៍អ្នកចេះ IT ទៅបង្កើតជាមេរោគស៊ីមេឯកសារគេកុំព្យូទ័រអ្នកបកែខាងជំនាញបច្ចេកវិទ្យាហ្នឹងស្រាប់តែទៅលួចធនីលុយធនីការទៅអ្នកជំនាញផ្នែកខាង accounting ស្រាប់តែទៅលួចលុយក្រុមហ៊ុនកັບគេអញ្ចឹងតែហ្នឹងមានចំណេះវិជ្ជាដែរប៉ុន្តែប្រើខ្វះគុណធម៌ហ្នឹងធ្វើឲ្យវិនិច្ឆ័យអន្តរាយមិនត្រឹមតែខ្លួនឯងទេគេចាប់ដាក់គុកគេដាក់ច្បាក់ថ្ងៃក្រោយទៅហើយវិនិច្ឆ័យអន្តរាយទាំងក្រុមហ៊ុនក្រុមគ្រួសារបំផ្លាញគេឈ្មោះដោយសារមានវិជ្ជាប៉ុន្តែខ្វះបញ្ញាអរគុណច្រើន ខ្ញុំកណាត់ធម្មភាពលើកយកជាតិដកមួយឈ្មោះកុរុធម្មជាតិដកនៅក្នុងអត្ថកថាជាតិដកហ្នឹងគឺនិយាយទៅនិយាយពីរឿងអានុភាពនៃសិល5ក្នុងនគរវិរណសីហ្នឹងទាំងមហាក្សត្រទាំងអាមាត្យទាំងមន្ត្រីទាំងអស់ហ្នឹងក្រោមអាវាតរបស់ព្រះរាជានាំគ្នាកាន់សិល5មិនសម្លាប់មិនលួចមិនឆក់ប្លន់មិនប្រព្រឹត្តខុសពួនកូនគេមិនកុហកមិនផឹកទឹកស្វឹងឯងហើយក្នុងនគរហ្នឹងមានតម្រៃមង្គលមួយអញ្ចឹងនគរហ្នឹងរស់នៅបានសុខសាន្តមនុស្សអត់ខ្លាចបាត់បង់មនុស្សអត់ខ្លាចភ័យគេលួចឆក់ប្លន់ម៉ូតូអីទេអត់ទេគឺថាសុខសន្តិភាពអញ្ចឹងទៅមាននគរក្បែរមួយហ្នឹងជាប់គ្នាហ្នឹងវាទៅជារឿងគ្រោះមហន្តរាយអត់ភ្លៀងធ្លាក់វឹកវរក្នុងសង្គមអញ្ចឹងគេបញ្ជូនទូតមកនគរបរិណស័យហ្នឹងថាសុំយកតម្រៃហ្នឹងពីព្រោះគេជឿថាតម្រៃហ្នឹងមានអានុភាពណាស់តម្រៃហ្នឹងអាចធ្វើឲ្យសុខសប្បាយមានភ្លៀងធ្លាក់ហើយព្រះរាជានោះលោកបតីករណាទៅទៀតលោកក៏ឲ្យតម្រៃហ្នឹងទៅយកទៅអត់ភ្លៀងដដែលដល់អត់ភ្លៀងដដែលបញ្ជូនស៊ើបសួរទៅហេតុអីបាននគរចិត្តខាងហ្នឹងគេស្ដុកស្ដំគេសុខសប្បាយម៉េចបានគេប្រាប់ថាដោយសារអ្នកនគរនឹងបានរក្សាសិល5អញ្ចឹងសូមឲ្យព្រះរាជានឹងជួយបង្រៀនសិល5នឹងទៅនគរមួយទៀតកុរុធរព្រះរាជារង្គៀសខ្លួនឯងនឹកឃើញថាខ្ញុំរក្សាដូចជាមិនទាន់សូវបានល្អសោះទៅសួរអាមាត្យមើលអាមាត្យក៏ថាទេដូចមិនស្រួលទេទៅសួរមន្ត្រីមើលទៅដូចមិនស្រួលទេបានព្រះរាជានោះថាអូយកុំគិតរឿងស្អាតមិនស្អាតបរិសុទ្ធមិនបរិសុទ្ធឥឡូវជួយបង្រៀនមកសិល5ហ្នឹងអីគេបានចាលនៅក្នុងព្រះរាជានឹងលោកចារនៅក្នុងក្រាំងមាសហើយផ្ញើទៅដោយអានុភាពនៃគុណធម៌របស់មនុស្សក្នុងសង្គមហ្នឹងវាមានសុខសន្តិភាពហើយធម្មជាតិក៏ប្រព្រឹត្តទៅបានល្អមានភ្លៀងធ្លាក់ហើយរស់នៅដោយសុខសាន្តទៅអញ្ចឹងជាសរុបមកវិញថាសុខសន្តិភាពហ្នឹងកើតឡើងដោយសារមនុស្សសមាជិកក្នុងសង្គមទាំងអស់រួមគ្នាសាងធ្វើអំពើល្អហើយផលត្រឡប់នៃអំពើល្អនោះគឺបានត្រឡប់មកមនុស្សវិញទេបានសេចក្តីស្រឡាញ់ការរាប់អានការចេះអនុគ្រោះយោគយល់ហើយធ្វើឲ្យសង្គមនឹងបានសុខសន្តិភាពជាឱកាសសម្រាប់សាងអំពើល្អបន្ថែមទៀតអរគុណច្រើនThank you.
ំកណាអាត្មាភាពលើកយករឿងមួយឈ្មោះមសកជាដករឿងហ្នឹងបើនិយាយស្រួលស្ដាប់រឿងសង្គ្រាមជាមួយមូសអាពុកហ្នឹងសម្រាកពេលថ្ងៃនៅក្នុងខ្ទមមួយនៅក្រោមនៅខាងក្រោមផ្ទះហ្នឹងបើគាត់ជួនអីមូសវាមកខាំក្បាលអាពុកហ្នឹងហើយខាំឈឺណាស់អូចាក់ឡើងចំក្បាលហ្នឹងខ្លាំងមែនតើអាពុកហ្នឹងខឹងណាស់ថាកូនកូនអើយមកវាយមូសអីឪតិចវាខាំឪហ្នឹងដូចលំពេងចាក់ក្បាលឪចឹងហើយកូននឹងហេតុតែចង់ជួយឪហើយខឹងនឹងមូសនឹងផងស្រាប់តែយកបន្ថៅមកដាក់បាល់ឪនឹងភូសស្លាប់ឪនឹងទៅហ្នឹងអាមូសនោះវាមានងាប់អីមកងាប់ឪនេះវិញហ្នឹងរឿងហ្នឹងបជាដាក់ហ្នឹងខ្លីប៉ុណ្ណឹងឯងគាត់តែចង់សរុបមកវិញថាកូននឹងមានចិត្តល្អដែរចង់ជួយឪប៉ុន្តែល្ងងដល់ទៅពេលល្ងងវាទៅជាអន្តរាយដល់ឪពុកនឹងវិញឪពុកនឹងអសែបគប់កូននឹងប៉ុន្តែកូននឹងជាកូនខ្វះបញ្ញាល្ងងធ្វើឲ្យអន្តរាយដល់ខ្លួនខ្ញុំកណាធម៌ភាពគ្រាន់តែទាញសរុបជា2ចំណុចមកវិញគឺថា1អ្នកដែលជួយអ្នកដតីនឹងប៉ុន្តែខ្វះបញ្ញាវាធ្វើឲ្យអ្នកទទួលបំណងល្អរបស់យើងនឹងទៅជាអន្តរាយដល់អ្នកទទួលនោះទៅវិញអាហ្នឹងវាឧបមាដូចជាថាយើងទៅជួយចោលដែលកំពុងតែវាយគេវាយអញ្ចឹងណាយើងមានចិត្តករុណាចង់ជួយឯងប៉ុន្តែដល់ពេលយើងទៅជួយពេលហ្នឹងគេគិតថាយើងហ្នឹងជាបពុះរបស់ចៅគេវាយយើងដែរអញ្ចឹងទៅអាហ្នឹងវាគ្រោះថ្នាក់មួយអញ្ចឹងចំណុចមួយទៀតគឺថាបើសិនជាយើងជួយអ្នកដតីគឺត្រូវប្រើបញ្ញាផងកុំឲ្យអំពើដែលយើងធ្វើចេតនាដែលយើងធ្វើហ្នឹងល្អទេប៉ុន្តែវាទៅជានាំឲ្យគេអន្តរាយដោយសារទង្វើរបស់យើងវិញអញ្ចឹងគាត់តែខ្ញុំកណាត់ថាពីលើករឿងខ្លីហ្នឹងគាត់ទៅបញ្ជាក់ថាយើងជួយប្រើបញ្ញាហើយការសែបគប់ហ្នឹងគឺត្រូវតែយើងសែបគប់មនុស្សណាដែលអាចជួយយើងឲ្យចម្រុងចម្រើនមនុស្សផឹកមនុស្សស៊ីប៉ោឡែមនុស្សអត់មានទិសដៅអីច្បាស់លាស់ហើយបើយើងទៅសែបគប់ជាមួយយើងនឹងអាចគ្រោះថ្នាក់ជាមួយនឹងបុគ្គលនឹងដែរអរគុណច្រើនមកលើករឿងបជាតដក1រឿងសត្វសេកស្វានិងដំរី3នាក់ហ្នឹងគេនៅក្នុងព្រៃជាសម្លាញ់នឹងគ្នាអាស្រ័យនឹងដើមជ្រៃធំមួយហើយគេបេះផ្លែជ្រៃនឹងគេលូតលេងសបាយហើយបើម្នាក់ចេះតែអង្គុយគិតថាអីដល់យើង3នាក់ស្មើគ្នាអត់មានអ្នកណាគោរពអ្នកណាមិនកើតទេរស់នៅជាមួយគ្នាអត់មានមេមានកើយអត់មានអ្នកណាជាទីគោរពជាអ្នកដឹកនាំនឹងមិនតំណងរស់នៅបានសុខទេដូចនៅផ្ទះអញ្ចឹងមានណាធំជាងណាដូចនៅវត្តមានណាចែកតការគុសុទ្ធជ័យស្ដាំអញ្ចឹងអញ្ចឹងវាចំបុកចំបល់អញ្ចឹងថាតែយើងទាំង3នាក់ត្រូវរកអ្នកណាមួយជាមនុស្សចាស់ទុំដើម្បីជាអ្នកជួយណែនាំបានឥឡូវធ្វើមិនដឹងបានថាខ្ញុំតម្រីគេថាខ្ញុំនៅនេះយូរដែរហើយត
ាំងពីដើមជ្រៃនឹងនៅត្រឹមពោះខ្ញុំហ្នឹងអើសវាគេថាតាំងពីទូចម៉េះដើមជ្រៃនឹងខ្ញុំកាលពីខ្ញុំនៅកូនងាខ្ញុំលោតលេងនឹងដើមជ្រៃនឹងបានសេកគេថាខ្ញុំមកនេះដំបូងអត់ទាន់មានដើមជ្រៃនឹងទេហើយដើមជ្រៃនេះដុះដោយសារខ្ញុំជួអាចទេអញ្ចឹងខ្ញុំគិតថាខ្ញុំមកទីនេះមុនគេអ្នកទាំង3គ្នាក៏អ្នកទាំង3អ្នកហ្នឹងក៏ស្រស់ស្រួលមុំមតិគ្នាថាសេកជាអ្នកដែលមកដល់ទីនេះមុនគេដឹងកន្លែងហ្នឹងច្រើនជាងគេក៏លើកសេកហ្នឹងជាអ្នកមើលការខុសត្រូវក្នុងនេះខ្ញុំគិតថាភាពនឹកឃើញពីរឿងការគោរពសិទ្ធិគ្នាការស្រឡាញ់រាប់អានគ្នាការឲ្យតម្លៃដល់គ្នាការផ្ដល់ភាពសារៈសំខាន់ដល់អ្នកដែលមានគុណសម្បត្តិច្រើនជាងហើយអ្នកដែលមកក្រោយអ្នកដែលមិនទាន់ដឹងការងារនឹងច្រើនក៏គោរពក៏ស្ដាប់បង្គាប់អ្នកដែលធ្លាប់មានបទពិសោធន៍ដឹងការងារមុនយើងជាដំណើរនៃសេចក្តីសុខនៅក្នុងកន្លែងមួយមួយហាក់ដូចជាបងប្អូនត្រូវគោរពបងហាក់ដូចជាភិក្ខុសាមណេរត្រូវគោរពព្រះថេរៈដែលមានវ័យចាស់វស្សាហាក់ដូចជាអ្នកមកក្រោយនឹងត្រូវស្ដាប់អ្នកមានបទពិសោធន៍មុនដើម្បីធ្វើការងារបានល្អអញ្ចឹងចាំបាច់ការឲ្យតម្លៃការគោរពគ្នាហើយការចេះស្ដាប់បង្គាប់អ្នកដែលមានបទពិសោធន៍ជាងយើងជាផ្លូវនៃសេចក្តីចម្រើនអនុមោទនាសូមលើកយករឿងបជាដកនៅក្នុងអត្ថកថាជាដកមួយរឿងសះរមិលគុណពីសម័យដើមហ្នឹងលោកគ្រូម្នាក់ហ្នឹងចេះមន្តអាគមមួយពិសេសហ្នឹងប៉ុន្តែគាត់ជាតកូលអ្នកក្រីក្រពិបាកគាត់រៀនចេះមន្តអាគមមួយជប់ស្វាយស្វាយហ្នឹងគឺថារដូវណាក៏គាត់អាចសោតផ្លុំដាក់ណាំអីចឹងទៅផ្លែព្រួងព្រាតចឹងទៅហើយជាវិជាពិសេសដែលមិនងាយអ្នកណាចេះទេមានបរោះម្នាក់ទៀតក្នុងតកោខ្ពង់ខ្ពស់ទៅសុំរៀនពីគាត់ប៉ិនគាត់មើលទៅថាទេមនុស្សនេះមនុស្សល្មិលគុណមនុស្សច្រឡំខាមច្រឡេះបោះអញមិនគួរពង្រៀនទេប៉ិនដោយសារគាត់នឹងមកសុំរៀនច្រើនពេកគាត់ក៏សម្រេចចិត្តថាឥឡូវខ្ញុំបង្រៀនបានប៉ុន្តែត្រូវមានតំណមមួយតែតំណមអីលោកគ្រូថាថ្ងៃក្រោយបើមានពីណាសួរថាមុនវិជ្ជានឹងចេះមកពីពីណាត្រូវប្រាប់គេតាមត្រង់អង្គមក៏ហក់ឲ្យសោះបានថាអូប៉ុណ្ណឹងខ្ញុំអាចធ្វើបានក៏គ្រូនឹងបង្រៀនមុនវិជ្ជាសូត្រផ្លុំដាក់ឆ្នាំអីនឹងធ្វើឲ្យស្វាយនឹងឆាប់ផ្លែទៅហើយល្បីចេញពីគ្រូនឹងទៅដើរជុំផ្លុំនឹងល្បីតាមភូមិតាមស្រុកដល់ហើយល្បីដល់ព្រះរាជាព្រះរាជាហៅទៅនៅក្នុងវាំងឲ្យជុំស្វាយថ្វាយព្រះរាជាអូថាបានលុយបានកាក់បានគេស្រឡាញ់គេជួយចិត្តច្រើនមែនតែនតែប្រកបជួនពេលមួយស្ដេចនឹងសួរថា
អីអ្នកឯងកែណាស់នេះខ្ញុំចង់ដឹងថាអ្នកឯងចេះមកពីណាណែវាទាល់ច្រកដល់ពេលស្ដាច់សួរបាត់បើនឹកឃើញថាបើអញឆ្លើយតាមត្រង់រៀនមកពីគ្រូតកូលចន្ទឌៀលតកូលចន្ទឌៀលនៅស្រុកឥណ្ឌាហ្នឹងអឺតកូលគេមើលងាយណាស់នៅបាទក្រុមគេបំផុតហ្មងអឺគឺថាមនុស្សចង្រៃណាអញ្ចឹងកុហកបរិជាថាព្រះអង្គចំណេះវិជាមុនវិជានេះទូមង្គមរៀនពីជាដូនជាតាមកទុកវត្តសាលទុកមកមិនបានរៀនមកពីអ្នកណាទេចាប់ពីថ្ងៃនឹងមកមុនអាគមនៅគាត់ចេះនឹងសាបលៀបអស់ហលីងតែម្ដងពេលមួយបរិជានឹកឃើញចង់សោយស្វាយហៅគាត់មកទៀតហៅគាត់មកជប់អត់ចេញជប់អត់ចេញសួរថាម៉េចចឹងបរោះនឹងចាប់ដើមកុហកបរិជាថាបពុតព្រះអង្គទូមង្គមត្រូវរងថ្ងៃពលីដេញពលីឲ្យបានល្អបានអាចជប់ផ្លែនឹងចេញបានព្រះជាថាអញ្ចឹងក៏អញ្ចឹងហើយចាំកំណត់ថ្ងៃដើម្បីមកជប់ផ្លែស្វាយនឹងឲ្យចេញទៀតស្វាយនឹងផ្អែមឆ្ងាញ់រសជាតិមិនដូចស្វាយដតីទេឆ្ងាញ់មែនតើបានដល់ថ្ងៃដែលត្រូវណាត់ថានឹងត្រូវពលីដេញដាក់មុនគុំឲ្យផ្លែស្វាយនឹងផ្លែអត់ចេញមកទៀតបានចាប់ព្រះរាជាចាប់ផ្ដើមចាប់ផ្ដើមឆ្ងល់ថាណែបរោះពីមុនណាអ្នកឯងអត់ដែលមានពលីដេញថ្ងៃដើម្បីជប់ផ្លែស្វាយទេឥឡូវខ្ញុំឲ្យថ្ងៃជប់ផ្លែស្វាយហើយឥឡូវជប់មិនចេញទៀតឥឡូវអ្នកឯងមានរឿងអីបានជាជប់លែងចេញបានបរោះហ្នឹងទាល់ច្រកខ្លាចព្រះជាក៏ប្រាប់តាមត្រង់ថាព្រះអង្គទូមង្គមតាមពិតមុនវិជ្ជានេះរៀនពីលោកគ្រូម្នាក់ជាចន្ទឌៀលចន្ទឌៀលនឹងតកូលថោកទៀបគេមើងងាយណាស់ទូមង្គមអត់ហ៊ានប្រាប់តាមត្រង់ទេខ្លាចអាប់អោនកិត្តិយសគ្រួសារអញ្ចឹងបានទូមង្គមក៏ហក់បានព្រះជានឹងខឹងមកឲ្យលោកគ្រូបរោះនឹងប្រាប់ថាលោកគ្រូខ្ញុំកន្ទូមង្គមនឹងប្រាប់ថាកុំអោយបើគេសួរកុំអោយកុហកតើកុហកសាបហើយបានព្រះជានឹងខឹងក៏ប្រុងសម្លាប់ប៉ុន្តែបានទប់ទាន់ក៏បានត្រឹមតែបំបោចបងចេញពីនគរនិរទេសចេញទៅថាអ្នកឯងមនុស្សអាក្រក់រមិលគុណគេខំបង្រៀនគាត់តែប្រាប់ឈ្មោះគេអ្នកបង្រៀននឹងមិនព្រមប្រាប់អញ្ចឹងខ្ញុំក៏ថាថាភាពត្រឡប់មកវិញថាបរោះនឹងជាមនុស្សមួយចំណុចមួយល្អគឺចង់ចេះចង់ដឹងមានវិជ្ជាការចង់រៀនចង់សូត្រល្អមួយចំណុចទី2គឺមនុស្សនឹងមិនល្អគឺល្មើលគុណល្មើលគុណអ្នកដែលបានបង្ហាត់បង្រៀនដែលខ្លួនទទួលចំណេះដឹងពីគេមកអត់បានផ្ដល់តម្លៃបើយើងរងថ្ងៃឧទាហរណ៍ថាបើយើងយកឯកសារមកយើងអត់ដាក់ reference អញ្ចឹងយើងដាក់ថារបស់យើងអ្នករកឃើញអញ្ចឹងណាលួចស្នាដៃគេមកដាក់ថាជាស្នាដៃរបស់ខ្លួនឯងអញ្ចឹងទៅចំណុចមួយដែលសំខាន់មួយទៀតនោះគាត់នឹងប្រើចំណេះវិជ្ជាសម្រាប់ជាប្រយោជន៍ដែរប៉ុន្តែมันបានឲ្យតម្លៃដល់អ្នកដែលផ្ដល់ចំណេះវិជ្ជាឲ្យខ្លួនឯងអញ្ចឹងខ្ញុំគិតថាភាពទាញសេចក្តីមកវិញជាសរុបសម្រាប់ការពិចារណាគឺថាយើងប្រឹងប្រែងរៀនសូត្រពីអ្នកណាត្រូវផ្ដល់តម្លៃដល់បុគ្គលនឹងវិញបុ
គូលដែលជាអ្នកមានគុណលើយើងជាឪពុកម្ដាយក្ដីឪពុកម្ដាយលោកហៅថាជាពុកពាចារ្យមានន័យថាគ្រូដើមហើយគ្រូនឹងគឺថាជាឪពុកម្ដាយទី2អ្នកផ្ដល់កំណើតចំណេះដឹងដល់យើងអញ្ចឹងយើងទៅដល់ណារៀនដល់ធំប៉ុណ្ណាក៏ត្រូវតែនឹករលឹកដល់អ្នកដែលបានដឹកដៃស្អស្អាកកាហ្នឹងហើយសំដែងនៅការគោរពមានពេលឱកាសទៅថ្វាយបង្គំឬក៏ជូនតែទៀនអីលុយកាក់អីខ្លះដល់គាត់ដើម្បីសម្ដែងការដឹងគុណចំពោះការផ្ដល់ចំណេះដឹងមកដល់យើងសូមអរគុណច្រើនសេកនឹងចុះស្រែណាស្រែនឹងខ្ទេចហ៎ហើយម្ចាស់ស្រែនឹងធ្វើស្រែទៅដល់ពេលស្រូវទុំសេកនឹងវាចេះតែមកស៊ីហើយឲ្យអ្នកចាំស្រែនឹងចាំមិនឈ្នះហើយក៏ត្រឡប់ទៅប្រាប់ម្ចាស់ស្រែនឹងថាលោកសិទ្ធិសេកស៊ីច្រើនណាស់ប៉ុន្តែខ្ញុំចាប់អារម្មណ៍អាសេកមួយអាសេកមួយនឹងវាស៊ីហើយវាមានពំទៅទៀតថាខ្ញុំគ្រឹតវាណាស់ខ្ញុំខឹងវាណាស់ហើយបានលោកសិទ្ធិម្ចាស់ស្រែនឹងថាឥឡូវធ្វើម៉េចចាប់អាសេកមួយនឹងឲ្យបានអាសេកស៊ីឲ្យវិញទៀតហ្នឹងណាអាស៊ីឲ្យព័មយកទៅទៀតហ្នឹងណាបានដាក់អន្ទាក់ចាប់បានមកមែនចាប់បានយកទៅជួបជាមួយនឹងសិទ្ធិសិទ្ធិនឹងសួរហ្នឹងដល់វគ្គសេកចេះនិយាយណាអឺសិទ្ធិនឹងសួរថាណេះសេកឯងមានគំនុំអីជាមួយខ្ញុំធ្លាប់ធ្វើអីអាក្រក់ជាមួយអ្នកឯងបានជាអ្នកឯងស៊ីហើយចាំបាច់ពំទៀតអញ្ចឹងអស់អង្គគេស៊ីហើយគេហៅទៅបាត់ហើយអ្នកឯងមិនគួរចាំបាច់ស៊ីហើយពំទៅទៀតបានសេកនឹងប្រាប់លោកសិទ្ធិថាងលោកសិទ្ធិខ្ញុំពំយកទៅនេះមួយខ្ញុំយកទៅសងបំណុលចាស់ទី2ខ្ញុំយកទៅបុលបំណុលថ្មីហើយទី3ខ្ញុំយកទៅកប់កំណប់ទ្រពក្នុងព្រៃកប់ជាកំណប់នៅក្នុងព្រៃហើយទី4ខ្ញុំយកទៅបោះក្នុងជ្រោះជ្រៅអើសិទ្ធិនឹងថាខ្ញុំស្ដាប់មិនបានទេដឹងសេកឯងនិយាយរឿងអីថាទៅសងបំណុលចាស់ទៅបុលបំណុលថ្មីទៅកប់កំណប់ក្នុងព្រៃហើយទៅបោះក្នុងជ្រោះជ្រៅនឹងបានន័យថាម៉េចបានសេកនឹងបញ្យល់ថាលោកសិទ្ធិខ្ញុំពំស្រូវយកទៅនេះទៅជួយទៅចិញ្ចឹមម៉ែឪខ្ញុំដែលចាស់ចាស់ជ្រុះស្លាប់អស់ហើយហើទៅណាមិនរួចខ្ញុំត្រូវសងបំណុលចាស់ខ្ញុំជាប់បំណុលគាត់ធ្លាប់ចិញ្ចឹមខ្ញុំពីតូចហើយចុះទី2ថាទៅបុលបំណុលថ្មីហ្នឹងគឺខ្ញុំយកទៅដើម្បីចិញ្ចឹមកូនខ្ញុំកូនខ្ញុំទូចណាស់មិនទាន់មានស្លាប់ហើយរួចទេខ្ញុំត្រូវមានកតាបកិច្ចអញ្ចឹមកូនខ្ញុំនឹងហើយទី3ទៅកប់កំណប់នឹងមិនមែនយកស្រូវនឹងទៅធ្វើជំរុកកប់កំណប់ក្នុងព្រៃទេគឺទៅអញ្ចឹមចែករំលែកជាទៀនដល់អឺសេចាស់ចាស់ដែលហើមិនរួចនៅក្នុងព្រៃនឹងខ្ញុំធ្វើជាប៉ុនហ្នឹងឯងជាកំណប់ប៉ុនដែលខ្ញុំកប់នៅក្នុងព្រៃហ្នឹងហើយទី4ដែលថាបោះក្នុងជ្រោះជ្រៅហ្នឹងគឺបោះនៅក្នុងកាពះហ្នឹងឯងបោះហ្នឹងជ្រោះហ្នឹងមិនដែលមិនងាយពេញទេសិទ្ធិហ្នឹងស្ដាប់សេកបញ្យលទៅមានសេចក្តីជ្រះថ្លៃគិតទៅណោះកើតកំណើតជាសត្វដេរឆានសោះប៉ុន្តែការគិតគូហ្នឹងវែងឆ្ងាយមែនតើខ្ញុំសប្បាយចិត្តខ្ញុំជ្រះថ្លាជាមួយសេកឯងណាឥឡូវចេះចាប់ពីថ្ងៃហ្នឹងទៅកុំឲ្យពិបាកទៀត
ខ្ញុំធ្វើស្រែម្ដុំហ្នឹងសម្រាប់ឲ្យសេកឯងស៊ីហ្មងប៉ិនប្រាប់កូនចៅកុំឲ្យឆ្លងដែនណាខ្ញុំឲ្យដីមកផ្ផង់ហ្នឹងខ្ញុំធ្វើឲ្យខ្ញុំឲ្យអ្នកឯងបរិភោគប៉ិនកុំមកហូបមកកុំមកបរិភោគដីផ្សេងផ្សេងទៀតស្រែផ្សេងផ្សេងទៀតរបស់ខ្ញុំណារួចខ្លួនទៅហើយបានទៅចិញ្ចឹមម៉ែឪចិញ្ចឹមកូនវិញទៅអញ្ចឹងជាសរុបមកវិញចង់និយាយថាសេកនេះមានបញ្ញាវៀងវៃមែនតើក្នុងការចិញ្ចឹមជីវិតហ្នឹងគឺថាចាំបាច់ត្រូវតែមានបញ្ញាវៀងវៃចាំបាច់ត្រូវតែមានចំណេះវិជ្ជាទើបអាចរស់នៅបានសុខអាហ្នឹងចំណុចមួយដែលយើងរៀនសូត្រពីរឿងបាញ់មិញចំណុចទី2គឺថាសេកហ្នឹងមានកតញ្ញូកតវេទិតាធម៌ខ្ពស់ជាមួយនឹងឪពុកម្ដាយចិញ្ចឹមឪពុកម្ដាយដែលចាស់ជរាចំណុចទី3មានការទទួលខុសត្រូវខ្ពស់ក្នុងការចិញ្ចឹមកូនទូចទូចចំណុចមួយទៀតគឺដែលអ្វីដែលយើងបានសិក្សារៀនសូត្រពីរឿងហ្នឹងគឺថាទឹកចិត្តអនុគ្រោះរបស់ម្ចាស់ស្រែមិនឃើញទោសហើយដាក់ទោសភ្លាមៗទេគឺថាត្រេះរិះពិចារណារោគហេតុផលមុននឹងដោះស្រាយបញ្ហាអញ្ចឹងក្នុងជីវិតហ្នឹងក៏អញ្ចឹងដែរយើងទាំងអស់គ្នាត្រូវមានបញ្ញាត្រូវប្រឹងប្រែងរៀនសូត្រត្រូវមានកតញ្ញូកតវេទិតាធម៌ចំពោះមាតាបិតាដែលចិញ្ចឹមបីបាច់ថែរក្សាយើងត្រូវទទួលខុសត្រូវក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនហើយមានរឿងអីកុំអាលប្រើកំហឹងទល់កំហល់ដោះស្រាយបញ្ហាភ្លាមៗត្រូវរឫសគល់ដល់ពេលណាយើងរឫសគល់ឃើញដូចជាលោកសិទ្ធិដឹងថាហេតុអីបានសេកនឹងស៊ីឲ្យពំទៀតទៅលែងខឹងសេកនឹងបែរទៅជាជួយសេកវិញអាហ្នឹងដោយសារដឹងហេតុផលទៅយើងលែងមានកំហឹងក្នុងជីវិតនឹងអញ្ចឹងមានរឿងអីកើតឡើងកុំអាលវិនិច្ឆ័យភ្លាមៗរហេតុផលសិនដល់ប្រកណៈដឹងហេតុផលទៅជួនកាលយើងអត់ខឹងហើយមានតែអាណិតថែមទៅទៀតផងហ្នឹងជាមេរៀនដែលយើងបានសិក្សាពីរឿងមិញហ្នឹងហើយចំណុចមួយដែលល្អបំផុតគឺអានិសង្ខនៃកតញ្ញូសេកហ្នឹងចិញ្ចឹមម៉ែចិញ្ចឹមឪចុងក្រោយសំបីមានគ្រោះថ្នាក់ហើយក៏រួចផុតពីគ្រោះថ្នាក់ដែរកូនដែលល្អដែលដឹងគុណមាតាបិតាដែលដឹងគុណដល់អ្នកដែលមានឧបការៈគុណមកលើខ្លួនមិនចេះជាយត់ទេនឹងគុំថ្កើងទៅថ្ងៃមុខមិនខានអរគុណច្រើនខ្ញុំកណាមកភាពនឹងលើករឿងមួយរឿងសេដ្ឋីអត់កូនសំដែងនៅក្នុងអធកថាធម្មបទសម្រាប់ចែកជូនដល់មិត្តស្ដាប់សម័យពុទ្ធកាលហ្នឹងសេដ្ឋីម្នាក់ក៏អត់មានកូនហើយក៏ធ្វើមរណកាលទៅអត់មានអ្នកណាទទួលគេមរតកបន្តស្ដេចហ្នឹងក៏ទៅប្រមូលយកទ្រព្យហ្នឹងទៅចូលឃ្លាំងវាំងហើយទ្រព្យសម្បត្តិហ្នឹងច្រើនមែនតើគាត់ដឹករហូតដល់7ថ្ងៃបានដឹកអស់ស្ដេចប្រសិទ្ធិកោសលហ្នឹងទៅជួបព្រះអង្គតែព្រះអង្គអើយសិទ្ធិហ្នឹងអត់កូនហើយខ្ញុំកណាដឹកទ្រព្យហ្នឹង7ថ្ងៃឲ្យចូលវាំងហ្នឹងបានព្រះអង្គសម្ដែងអំពីបព្វកម្មរបស់សិទ្ធិហ្នឹងពីដើមហ្នឹងសិទ្ធិហ្នឹងគាត់ជាកើតជាសិទ្ធិដែរប៉ុន្តែកំណាញ់ទ្រព្យមិនចេះចែកទៀនអីផ្ដេសផ្ដាស់ទេកំណាញ់មែនតែនអរិភោគខ្លួនឯងហ្នឹងក៏មិនប្រើប្រាស់អីរបស់របរអីនេះដែរបើសិនជាអាទេសវិញកពុកកបាក់ហ្នឹងទៅបើសិនខោអាវវិញប៉ណេះប៉ណាស់អញ្ចឹងទៅហើយបើសិនជា
បាយវិញសើហូបកញ្ចង់កបថ្ងៃមួយគាត់ចេញផងពីធ្វើការគាត់ដើរមកដល់ជិតមុខផ្ទះគាត់សួរឃើញលោកបណ្ឌបាទម៉ោងវាថ្ងៃជិតត្រង់ដែរហើយព្រះបជាគពុទ្ធលោកមុនបណ្ឌបាទគាត់សួរថាព្រះអង្គមានចង្ហាន់នៅហើយព្រះអង្គនោះគូលោកឆ្លើយទៅថាបន្តិចទៀតអាត្មាបានពីអ្នកមានបុណ្យហើយហើយសិទ្ធិសង្ស័យទៅមើលបើកបាទលោកអត់មានចង្ហាន់តើអូលោកអត់ចង្ហាន់នឹកឃើញធ្វើបុណ្យម្ដងណែអាពីមុនមកមិនដែរធ្វើបុណ្យហ្នឹងគឺនឹកឃើញម្ដងហ្នឹងធ្វើបុណ្យម្ដងវឹងចូលទៅផ្ទះសួរថ្នាក់បម្រើថាមានបាយនៅសល់ទេថាមានបាយបាយលោកសិទ្ធិហ្នឹងគេរៀបចំទុកជូនហ្នឹងអូចង់ទៅយកបាតលោកមកអ្នកបម្រើរត់វឹងទៅយកបាតលោកមកតែយកបាយហ្នឹងដាក់អើម្ហូបហ្នឹងដួសដាក់ហើយមុននឹងយកទៅប្រគេនព្រះពុទ្ធគពុទ្ធយកជូនលោកសិទ្ធិសិនលោកសិទ្ធិហ្នឹងបើកបាតមើលទៅឃើញម្ហូបឆ្ងាញ់ល្អប៉ណិតនឹកឃើញស្ដាយហើយគិតទៅណោះមិនគួរណាឲ្យចង្ហាន់លោកដាក់បាតលោកមហូបល្អល្អចឹងសោះលោកគ្មានយកទៅធ្វើស្អីផងលោកឆាន់សឹងបើឲ្យពួកអ្នកបម្រើការងារនេះគាត់បានធ្វើការឲ្យអញណែធ្វើទៀនដំបូងវាចិត្តស្អាតសទ្ធាឯងប៉ុន្តែចុងក្រោយវាស្ដាយក្រោយប៉ុន្តែនឹកឃើញថាឲ្យលោកប្រគេទុកគេលោកឲ្យក៏ឲ្យគេយកទៅប្រគេតែដោយសារបុណ្យដែលគាត់ធ្លាប់ធ្វើហ្នឹងគាត់បានមកជាសិទ្ធិប៉ុន្តែសន្សំឧបនិស្ស័យទម្លាប់ចិត្តកំណាញ់ហ្នឹងមកដល់ខ្លួនឯងទ្រពមានទ្រពសម្បត្តិច្រើនហើយប៉ុន្តែកំណាញ់អត់ចង់ប្រើឲ្យស្ដាយប៉ុន្តែសួរសំណួរមួយទៀតថាហេតុអីបានសិទ្ធិហ្នឹងអត់កូនមកពីជាតិហ្នឹងដែរហ្នឹងគាត់មានក្មួយហ្នឹងអពុកស្លាប់ទៅហើយហើយក្មួយហ្នឹងមានទ្រពសម្បត្តិនៅជាមួយនឹងគាត់នឹងឯងជាមីហ្នឹងហើយក្មួយហ្នឹងចេះនិយាយប្រាប់មីអានេះដីខ្ញុំអានេះរបស់ខ្ញុំអានេះរបស់ខ្ញុំហើយសិទ្ធិហ្នឹងនៅឃើញនៃអានេះនៅទូចប៉ុណ្ណឹងវាចេះមកហួងហាយមើលទៅបើវាធំវាប្រមូលយកដីអញយកទ្រពអញអស់ហ่ะអញ្ចឹងរកវិធីយកអាក្មួយទូចហ្នឹងទៅចវាច់កសម្រាប់នៅក្នុងព្រៃទៅអញ្ចឹងបាបកម្មរបស់គាត់ហ្នឹងស្លាប់មកបានមកកើតជាសិទ្ធិនឹងហើយបានទៅឋានសួគ៌នឹង7ជាតិហើយបានកើតជាសិទ្ធិនឹង7ជាតិប៉ុន្តែបាបកម្មរឿងឲ្យហើយស្ដាយក្រោយនឹងធ្វើឲ្យគាត់មានទ្រព្យប៉ុន្តែគាត់អត់ចង់បរិភោគគេហើយគាត់អត់មានកូនទេដោយសារសម្លាប់ក្មួយរបស់ខ្លួនឯងនឹងហើយត្រូវបាបកម្មនឹងធ្លាក់ទៅនរកបន្ទាប់ពីជាតិទី7នឹងទៅអញ្ចឹងរឿងនឹងខ្ញុំគណៈអាត្មាភាពគាត់សរុបមកវិញថាកុំអោចដោយសារតែដើម្បីបានទ្រព្យសម្បត្តិហ្នឹងហើយស្រាប់តែធ្វើបាបកម្មពីព្រោះបាបកម្មហ្នឹងដូចគាត់ហ្នឹងអត់មានកូននេះដោយសារសម្លាប់ក្មួយខ្លួនឯងហើយត្រូវធ្លាក់នរកហើយមួយចំណុចទៀតចេះរីករាយនឹងអ្វីដែលខ្លួនឯងអាចរកបានទ្រព្យសម្បត្តិផឹងរស់ស៊ីហើយចង់បានចង់មានចង់បានប៉ុន្តែកុំភ្លេចរកបានមិនសบายចិត្តនឹងប៉ុណ្ណឹងហើយផឹងរស់ទៅទៀតហើយចំណុចទី3បើធ្វើទៀនហើយកុំស្ដាយក្រោយស្ដាយក្រោយវាកពុបបនវាខាតបនហើយបើមានបណ្ណាធ្វើប៉ុណ្ណឹងកុំឲ្យធ្វើហួសពីសមត្ថភាពហើយមានរូបបដិសារីអានឹងនាំឲ្យកពុបបនខាតបនទៅវិញអរគុណច្រើនគណៈថាភាពនឹងលើកយកជាដកមួយឈ្មោះភូជានិយជាដកដើម្បីទៀនដល់ពុទ្ធបរិស័ទ
រឿងហ្នឹងវានិយាយទៅរឿងសេះពោធិសត្វពោធិសត្វលោកមានពេលខ្លះលោកកើតជាសត្វដេរឆានចឹងដែរលោកកើតជាសេះប៉ុន្តែសេះហ្នឹងជាសេះរបស់ពរិជាសេះមង្គលហើយគេសម្រាប់ធ្វើសង្គ្រាមបកកែខ្លាំងមៀតធំសន្ទុះលឿនខ្លាំងមែនតើពេលមួយមានស្ដាច7អង្គនៅជុំវិញនគរហ្នឹងគេសហការគ្នាដើម្បីមកវាយយកនគរពរិជារបស់ពពុះសត្វហ្នឹងហើយមហាក្សត្រក៏លោកកោះហៅមន្ត្រីថាធ្វើម៉េចដើម្បីតតាំងច្បាំងជាមួយនឹងស្ដេច7អង្គនឹងទៀតបានអាមាត្យប្រាប់ថាក្នុងចំណោមទ័ពរបស់យើងមានតែទ័ពសេះដែលខ្លាំងជាងគេហើយមានតែសេះពោធិសត្វនេះទេដែលអាចទៅច្បាំងឈ្នះព្រះរាជាទាំង7នឹងបានព្រះរាជាថាអើយកទ័ពណាក៏យកទៅឲ្យតែច្បាំងឈ្នះព្រះរាជា7នឹងព្រះពោធិសត្វគេពាក់អាវក្រោះឲ្យពីលើដូចថាមានចិត្តនឹងក្លាហានមុះមុតនៅឃើញថាទៅសម្ធ្វើឲ្យឈ្នះហ្មងសម្លាប់ស្រូវនឹងអស់ហ្នឹងវាមានពេលខ្លះទោះបីថាពពុទ្ធិសັດហើយហ្នឹងនៅតែមានឱកាសធ្វើអំពើបាបកម្មសម្រាប់ជីវិតអីយ៉ាងដែរស្រាប់តែលោកទៅវាយព្រះជា1 2 3 4 5 6ឈ្នះប៉ុន្តែជាអកុសលត្រូវរបួសមិនមែនខ្លាំងឯរហូតក៏អាមាតទាហានហ្នឹងគេចាប់យកព្រះអង្គមកឲ្យដេកនៅនឹងទ្វារនគរហ្នឹងពពុទ្ធិសັດសេះហ្នឹងគិតថាបើគេមិនឲ្យអញទៅច្បាំងអាទី7ទេគឺថានឹងចាញ់សង្គ្រាមហើយស្ដេចទី7នឹងមកយកនគរនឹងបានហើយពួកអាមាតប្រុងដោះយកអាវក្រោះដែលពាក់សេះហ្នឹងយកទៅឲ្យសេះផ្សេងទៀតពពុទ្ធិសັດនឹកឃើញនិយាយប្រាប់ពួកទាហាននឹងថាជួយគ្រាខ្ញុំឡើងខ្ញុំចង់បំពេញភារកិច្ចនឹងឲ្យចប់ចុងចប់ដើមពួកទាហាននោះនឹកស្រឡាញ់ពុទ្ធិសັດផងអាណិតផងហើយក៏តាមចិត្តរបស់ពុទ្ធិសັດក៏គ្រាឡើងពាក់អាវក្រោះសាថ្មីក៏ចូលទៅច្បាំងម្ដងទៀតក៏យកឈ្នះពរិជាទី7នឹងបានទៅប៉ុន្តែត្រឡប់មកវិញទ្រុនទ្រុនតរាមែនតែនចូលមកនគរវិញអ្នកស្រុកអ្នកភូមិព្រះជាមកទទួលទៅដល់ក្នុងវាំងគ្រាន់តែដោះយកអាវក្រោះហ្នឹងពួកសត្វហ្នឹងក៏ស្លាប់ទៅតាមយថាកម្មទៅអញ្ចឹងរឿងហ្នឹងព្រះអង្គប្រົບចំពោះភិក្ខុដែលមកបួសហើយខ្ជិលហើយលះបង់ការព្យាយាមមិនប្រឹងប្រែងរៀនសូត្រមិនប្រឹងប្រែងប្រតិបត្តិធម៌អញ្ចឹងព្រះអង្គសម្ដែងថាណែសូម្បីតែតថាគតធ្លាប់កើតជាសត្វដេរិឆានជាសេះហើយចិត្តដល់នឹងដឹងថាខ្លួនឯងចិត្តនឹងស្លាប់ទៅហើយក៏ដោយប៉ុន្តែព្យាយាមរហូតបានសម្រេចហើយបានស្លាប់ក្រោយអានឹងគាត់ថាសមាភិបគាត់សរុបមកវិញថាជីវិតនឹងវាមិនមែនចេះតែស្រួលស្រួលងាយងាយទេជីវិតនឹងមានបញ្ហាច្រើនណាស់សំបីរោស៊ីក៏ពិបាកធ្វើការពិបាកមានគ្រួសារចិញ្ចឹមកូនពិបាកធ្វើកិច្ចការងាររាជការក្តីឯកជនដែរវាពិបាកហើយមានកាន់គម្រោង project ណាមួយនឹងក៏វាពិបាកប៉ុន្តែតើមានស្មារតីតស៊ូមោះមុតមួយជំហានទៅមុខដួលក៏ត្រូវតែដើរមកជំហាននឹងសិនដែរដើម្បីបង្ហាញថាយើងបានចាប់ផ្ដើមការងារនឹងហើយបើដួលចាំយើងងើបបន្តទៅទៀតងើបហើយបន្តដំណើរទៅទៀតអរគុណច្រើន
ឹងថ្ងៃហ្នឹងសូមលើករឿងមួយរឿងជាដក់រឿងស្វាចាំចំការភាសាបាលីហៅអារាមទុសកៈជាដក់ពីបុរសម័យបុរាណហ្នឹងម្ចាស់ចំការមួយដាំដើមឈើមានហូបផ្លែហ្នឹងច្រើនណាស់ហើយចិញ្ចឹមស្វាមកវងផងហើយនៅក្នុងពេលហ្នឹងមានដល់ពេលដែលត្រូវគេលេងគេធ្វើពិធីបុណ្យដូចថាបុណ្យអំទូកចឹងគេឈប់3ថ្ងៃហើយម្ចាស់ចំការហ្នឹងអត់មានអ្នកណាយាមចំការឲ្យក៏ទៅពឹងស្វាប្រាប់ថាខ្ញុំរវល់ទៅដើរលេងបុណ្យ3ថ្ងៃចឹងស្វាឯងជួយមើលចំការឲ្យខ្ញុំផងអាដើមឈើណាធំឬវែងចាក់ទឹកវាច្រើនអាដើមឈើណាតូចឬខ្លីចាក់ទឹកវាល្មមបានហើយហើយក៏ទៅដើរលេងបុណ្យហ្នឹងទៅហើយស្វានោះគេចាប់ផ្ដើមឆ្ងល់ថាធ្វើម៉េចដើម្បីដឹងថាដើមឈើណាមានឫសវែងដើមឈើណាមានឫសខ្លីអាណាចាក់ទឹកច្រើនអាណាចាក់ទឹកតិចបានទៅដកស្វាហ្នឹងនឹកឃើញថាដើម្បីដឹងតើទៅដកអញ្ចឹងទៅដកដើមឈើណាមានឫសវែងក៏ដាក់ទៅវិញទៅហើយចាក់ទឹកឲ្យច្រើនដើមឈើណាដកទៅមានឫសខ្លីដាក់ទៅវិញទៅចាក់ទឹកទៅហើយ2 3ថ្ងៃក្រោយមកដើមឈើមកចំការហ្នឹងដួលរេលអស់ទៅហើយម្ចាស់ត្រឡប់មកវិញយំសោកបោកខ្លួនស្ដាយសំណោះរឿងដើមឈើហ្នឹងរឿងហ្នឹងខ្លីប៉ុណ្ណឹងឯងប៉ុន្តែខ្លឹមសារដែលយើងដកស្រង់ជាគតិពិចារណាគឺថាប្រធានគ្រប់គ្រងហ្នឹងក្នុងនាមជាមេដឹកនាំហ្នឹងមិនដឹងពីសមត្ថភាពការយល់ដឹងរបស់កូនចៅហើយដល់អញ្ចឹងប្រាប់ហ្នឹងចំណុចទី1ចំណុចទី2ហ្នឹងការណែនាំហ្នឹងមិនច្បាស់លាស់ទៅទៀតមិនដឹងថាតើត្រូវធ្វើម៉េចដើម្បីថាឫសវែងឬខ្លីហ្នឹងអត់បានប្រាប់ឲ្យច្បាស់លាស់ការណែនាំហ្នឹងចំណុចទី2ហើយចំណុចទី3គឺស្វាហ្នឹងអ្នកនៅក្រោមបង្គាប់ហ្នឹងមានចិត្តល្អប៉ុន្តែល្ងង់ដល់អញ្ចឹងវាទៅជាខូចការវិញហើយចំណុចទី4ដែលយើងអាចលើកយកមកពិចារណាគឺថាក្នុងនាមជាកូនចៅហ្នឹងបើមិនច្បាស់ទេការណែនាំហ្នឹងត្រូវតែសួរអញ្ចឹងវាត្រូវមានការទំនាក់ទំនងគ្នាថាមេដឹកនាំប្រធានហ្នឹងត្រូវដឹងពីសមត្ថភាពរបស់កូនចៅការណែនាំហ្នឹងត្រូវឲ្យច្បាស់លាស់ហើយកូនចៅហ្នឹងមានកាតព្វកិច្ចមួយត្រូវបំពេញភារកិច្ចដែលមេប្រើហើយបើមិនច្បាស់ត្រូវសួរនាំមិនមែនចិត្តល្អហើយល្ងងវាអាចទៅជារឿងថាខូចខាតប្រយោជន៍អស់ទៅវិញហ្នឹងអរគុណច្រើនសូមលើករឿងមួយរឿងជាដក់រឿងស្វាចាំចំការភាសាបាលីហៅអារាមទុសកៈជាដក់ពីបុរសម័យបុរាណហ្នឹងម្ចាស់ចំការមួយដាំដើមឈើមានហូបផ្លែហ្នឹងច្រើនណាស់ហើយចិញ្ចឹមស្វាមកវងផងហើយនៅក្នុងពេលហ្នឹងមានដល់ពេលដែលត្រូវគេលេងគេធ្វើពិធីបុណ្យដូចថាបុណ្យអំទូកចឹងគេឈប់3ថ្ងៃហើយម្ចាស់ចំការហ្នឹងអត់មានអ្នកណាយាមចំការឲ្យក៏ទៅពឹងស្វាប្រាប់ថាខ្ញុំរវល់ទៅដើរលេងបន3ថ្ងៃអញ្ចឹងស្វាឯងជួយមើលចំការឲ្យខ្ញុំផងអាដើមឈើណាធំឬវែងចាក់ទឹកវាច្រើនអាដើមឈើណា
តូចឬខ្លីចាក់ទឹកវាល្មមបានហើយហើយក៏ទៅដើរលេងប៉ុណ្្នឹងទៅហើយស្វានោះគេចាប់ផ្ដើមឆ្ងល់ថាធ្វើម៉េចដើម្បីដឹងថាដើមឈើណាមានឫសវែងដើមឈើណាមានឫសខ្លីអាណាចាក់ទឹកច្រើនអាណាចាក់ទឹកតិចបានទៅដកស្វាហ្នឹងនឹងឃើញថាដើម្បីដឹងតើទៅដកអញ្ចឹងទៅដកដើមឈើណាមានឫសវែងក៏ដាក់ទៅវិញទៅហើយចាក់ទឹកឲ្យច្រើនដើមឈើណាដកទៅមានឫសខ្លីដាក់ទៅវិញទៅចាក់ទឹកទៅហើយ2-3ថ្ងៃក្រោយមកដើមឈើមួយចំការហ្នឹងដួលរេលអស់ទៅហើយម្ចាស់ត្រឡប់មកវិញយំសោកបោកខ្លួនស្ដាយសំណោះរឿងដើមឈើហ្នឹងរឿងហ្នឹងខ្លីប៉ុណ្ណឹងឯងប៉ុន្តែខ្លឹមសារដែលយើងដកស្រង់ជាគតិពិចារណាគឺថាប្រធានគ្រប់គ្រងហ្នឹងក្នុងនាមជាមេដឹកនាំហ្នឹងមិនដឹងពីសមត្ថភាពការយល់ដឹងរបស់កូនចៅហើយដល់អញ្ចឹងប្រាប់ហ្នឹងចំណុចទី1ចំណុចទី2ហ្នឹងការណែនាំហ្នឹងមិនច្បាស់លាស់ទៅទៀតមិនដឹងថាតើត្រូវធ្វើម៉េចដើម្បីថាឫសវែងឬខ្លីហ្នឹងអត់បានប្រាប់ឲ្យច្បាស់លាស់ការណែនាំហ្នឹងចំណុចទី2ហើយចំណុចទី3គឺស្វាហ្នឹងអ្នកនៅក្រោមបង្គាប់ហ្នឹងមានចិត្តល្អប៉ុន្តែល្ងង់ដល់អញ្ចឹងវាទៅជាខូចការវិញហើយចំណុចទី4ដែលយើងអាចលើកយកមកពិចារណាគឺថាក្នុងនាមជាកូនចៅហ្នឹងបើមិនច្បាស់ទេការណែនាំហ្នឹងត្រូវតែសួរអញ្ចឹងវាត្រូវមានការទំនាក់ទំនងគ្នាថាមេដឹកនាំប្រធានហ្នឹងត្រូវដឹងពីសមត្ថភាពរបស់កូនចៅការណែនាំហ្នឹងត្រូវឲ្យច្បាស់លាស់ហើយកូនចៅហ្នឹងមានកាតព្វកិច្ចមួយត្រូវបំពេញភារកិច្ចដែលមេប្រើហើយបើមិនច្បាស់ត្រូវសួរនាំមិនមែនចិត្តល្អហើយល្ងង់វាអាចទៅជារឿងថាខូចខាតប្រយោជន៍អស់ទៅវិញហ្នឹងអរគុណច្រើនភាពសូមលើកយកវិជាដក1នៅក្នុងពីអតថាជាតិដក់នឹងរឿងស្វាឪនិងស្វាកូនមេវងស្វានឹងមានធំក្អាញស្វាបានឹងមាននាងស្វាញីជាច្រើនជាប្រពន្ធប៉ុន្តែអក្រក់មួយតែមានកូនមកបើកូនប្រុសកាច់កចោលហ្មងកូនឈ្មោះបើកូនស្រីកូនញីឲ្យនៅបន្តទៅទៀតធ្វើប្រពន្ធទៀតអញ្ចឹងមានស្វាញីមួយជាប្រពន្ធស្វាហ្នឹងនឹកថាខ្លួនឯងមានផ្ទៃពោះហើយខ្លាចកូនហ្នឹងកើតមកកូនឈ្មោះក៏រត់ទៅឆ្ងាយដើម្បីលាក់អំពីស្វាបាហ្នឹងប្រសូតបុត្រមកបានកូនឈ្មោះមែនហើយក៏មើលថែរក្សាកូនហ្នឹងតាំងពីតូចរហូតដល់ធំឲ្យមានកធំកអាញខ្លាំងមានរិទ្ធអំណាចហ៎ហើយកូននឹងចេះទៅសួរថាម៉ែឯណាឪខ្ញុំចង់ជួបម្ដាយនឹងថាកូនអើយកូនកុំទៅកូនឪខ្លួនឯងកាចណាស់ឪខ្លួនឯងនឹងមិនឲ្យខ្លួនឯងរស់ទេថាអត់ទេខ្ញុំចង់ជួបអញ្ចឹងកូនម្ដាយនឹងប្រាប់ពីដំណើរទំនងផ្លូវទៅរកកន្លែងជាវងរបស់អពុកនឹងធ្វើដំណើរទៅស្រាប់ថាយីអាមួយនេះមកពីណាចេះដើរជាមួយម្ដាយមកនឹកឃើញតែអូអញប្រហែលជា
វាហ្នឹងហើយយើងកូននឹងទម្លាក់បានរស់អញ្ចឹងនឹកឃើញថាអាមួយនេះតែធំទៅមិនស្រួលមិនស្រួលដើមអញធ្វើមេវងអញ្ចឹងត្រូវកម្ចាត់វាឲ្យហើយក៏ធ្វើពុតដូចជានឹកកូនណាស់អញ្ចឹងរត់វឹងទៅទៅរើទៅចាប់កូននឹងរត់ណាអោបដូចនៅអឺរ៉ុបគេជួបគ្នាអោបគ្នាអញ្ចឹងស្វាហ្នឹងគឺរត់វឹងទៅឪហ្នឹងគេចាប់អោបកូនថាអូកូនអើយកូនទៅណាយូរម៉េះឪនឹកណាស់អោបអោបនឹងមិនអោបតិចតួចទេអោបប្រុងសម្លាប់កូននឹងចោលតែម្ដងដល់ពេលកូននឹងចេះតែឆ្ងល់ចំឪអញអោបខ្លាំងម៉េះតឹងទៅតឹងទៅចង់បែកទ្រូងស្រាប់តែអោបវិញហ្មងឪនឹងអោបឪវិញអោបឪដោយសារកម្លាំងកូនគេនៅក្មេងអោបខ្លាំងទៅមានណាឪនោះចង់ស្លាប់វិញមិនស្លាប់កូននេះមកចង់រស់ស្លាប់ឪគាត់នឹកឃើញតែរេមស្រួលទេវវអញងប់ក៏ប្រឡែងកូនកូនក៏ប្រឡែងទៅវិញតែនឹកថាឪអញនឹងមិនស្រួលទេហើយចង់រើរឿងអញហើយអញ្ចឹងអាពុកនឹងប្រើល្បិចមួយទៀតថាឥឡូវចេះកូនអើយឪនឹងចាស់ហើយហើយគ្មានអ្នកណាតំណធ្វើជាអ្នកដឹកនាំវងនឹងទេកូនឯងត្រូវរៀបចំពិធីឡើងគ្រងរាជប៉ុន្តែដើម្បីធ្វើពិធីឡើងគ្រងរាជបន្តតំណែងតើកូនឯងទៅយកផ្កានៅក្នុងបឹងឈូកនឹងមកបេះឲ្យច្រើនយកមកដើម្បីរៀបចំអភិសេកណាហើយកូននឹងក៏ថាអស់អស់អញ្ចឹងចាំខ្ញុំទៅតាមជាលោកឪពុកក៏ដើរវឹងទៅក្នុងស្រះទឹកនឹងប៉ុន្តែនៅក្នុងស្រះទឹកនឹងស្វាកូននឹងចេះតែនឹកឆ្ងល់ថាហេតុអីក៏ស្រះនឹងល្អម្លេះអត់មានពីណាប៉ះពាល់ហើយបើមានស្នាមជើងចុះទៅអត់មានស្នាមជើងមកឡើងមកវិញទេអញ្ចឹងស្វាកូននឹងនឹកថាស្រះទឹកនេះមានបញ្ហាហើយអញ្ចឹងក៏ទៅបេះតែអាកន្លែងណាដែលវាគូហើយអាកន្លែងណាដែលទឹកផ្កាស្រស់ល្អនឹងស្វានឹងអត់ចុះទៅទេលូតហក់ពីត្រើយមកខាងកាច់ភូមទៅមកខាងទៀតលូតហក់ពីខាងនោះមកត្រើយមកខាងមកមកខាងទៀតបេះបានឡើងមកគំនូអញ្ចឹងទៅបានអរិយទឹកនៅក្នុងនឹងមានអរិយទឹកមួយឲ្យតែមានសត្វណាចុះទៅក្នុងស្រះទឹកនឹងគឺថាអរិយទឹកនឹងបានការអនុញ្ញាតវិញនិយាយឲ្យស្រួលទៅដូចថាបានឡាយសិនពីស្ដេចវេស្សវណ្ណដើម្បីចាប់សត្វទាំងអស់ដែលចុះក្នុងស្រះទឹកនឹងស៊ីដល់ពេលចាប់ឃើញស្វានឹងឆ្លាតពេកក៏មកនិយាយចំអកថាណែអ្នកឯងហេតុអីក៏មិនចុះទៅចាំបាច់លូតផ្លេតផ្លោតធ្វើអីខ្លែងខ្លួនធ្វើជាមនុស្សម្នាក់ចឹងមកបានស្វានឹងប្រាប់ថាណែអ្នកឯងមិនឃើញស្រះទឹកនឹងមានបញ្ហាហើយស្រះទឹកនឹងមានតែស្នាមជើងចុះអត់មានស្នាមជើងឡើងអញ្ចឹងហើយបានខ្ញុំអត់ព្រមចុះទេពីព្រោះខ្ញុំដឹងថាចុះទៅមានគ្រោះថ្នាក់ហើយបានអរិយទឹកនឹងនឹកឃើញស្ងើចតែគិតទៅនោះសត្វស្វានេះមានបញ្ញាអស់យ៉ាងអ្នកឯងជាមហាបរោះខ្លាំងណាឥឡូវចេះខ្ញុំជួយកាច់ផ្កាឈូករបស់នឹងក្នុងស្រះនឹងយកមកគំនោហើយត្រូវលើកយកទៅមិនមែនត្រឹមតាជួយកាច់ការឈូកឯអរិយទឹកនឹងជួយលីផ្កាឈូកនឹងយកទៅរៀបចំអភិសេកដល់ស្វាកូននឹងទៀតឪស្វាបានោះគ្រាន់តែឃើញកូនមករួមទាំងអរិយទឹកជួយ
អលីផ្កាឈូកនឹងមកនឹកឃើញតែអោអញព្រើវាឲ្យទៅងាប់ហេតុអីគូវាមិនងាប់ហើយវាស្រាប់តែទៅយកអរិយទឹកនឹងទៅធ្វើជាអ្នកបំរើវាទៅវិញក៏កៀងបេះដូងស្លាប់ទៅស្វាបាននឹងហើយគូនឹងបានឡើងសៅរាជជាអ្នកគ្រប់គ្រងស្វានឹងខ្លងបន្តមកទៀតមករឿងនឹងខ្ញុំកណាត់ថាភាពលើកជាចំណុចបានចំណុច5ថាទី1មេដែលក្រាញអំណាចខ្លាចគេមកយកអំណាចរបស់ខ្លួនហ្នឹងវាទៅជារឿងគួរថ្នាក់ដល់ខ្លួនឯងទៅវិញនៅពេលចុងក្រោយទី2ការចំណែនគ្នានេះខ្លាចគេល្អជាងខ្លួនវាអាចនាំឲ្យមានគ្រោះមហន្តរាយអញ្ចឹងបានយើងនៅក្នុងស្ថាប័នកន្លែងធ្វើការងារណាក្តីយើងកុំចង់យើងកុំខ្លាចគេល្អជាងឃើញគេល្អជាងអបអរសាទរពីព្រោះបុគ្គលនឹងធ្វើឲ្យស្ថាប័នកន្លែងប្រទេសជាតិនឹងបានរុងរឿងរីកចម្រើនដល់ទី3គឺទឹកចិត្តមេត្តារបស់ម្ដាយដែលស្រឡាញ់កូននឹងទឹកចិត្តព្រាត់ប្រាស់ពីកន្លែងរស់នៅដើម្បីថែរក្សាកូនជាទឹកចិត្តរបស់ម្ដាយដែលជាអ្នកចការតែងតែទន់ភ្លន់ជាមួយនឹងកូនដល់ទី4គឺការតស៊ូព្យាយាមរបស់ស្វាកូនអញ្ចឹងក្នុងជីវិតនឹងវាតែងតែមានបញ្ហាការលំបាកជារឿងធម្មតាធ្វើការងារកន្លែងណារស់នៅជាគារាវាសក្តីជាប្រសងក្តីក៏តែងតែជួបបញ្ហាប៉ុន្តែស្វានេះមិនចោះចាញ់ចំពោះរឿងដែលកើតឡើងក្នុងជីវិតទេផឹងរហូតបានជោគជ័យហើយចំណុចទី5គឺថាបញ្ញាស្វានឹងមុខមុតខ្លាំងក្លាអាចស្វែងយល់អំពីរឿងរ៉ាវក្នុងជីវិតហើយអាចយកឈ្នះបញ្ហាទាំងអស់នោះបានអញ្ចឹងក្នុងជីវិតរបស់យើងម្នាក់ៗហ្នឹងគឺថាត្រូវជៀសវាងការប្រកាន់ថាស្អីស្អីត្រូវតែបានមកអញទាំងអស់ហើយកុំចំណែនឈ្នះនេះហើយត្រូវមានមេត្តាផ្ដល់សេចក្តីស្រឡាញ់ដល់អ្នកដទៃហើយត្រូវតែសំបញ្ញាស្មារតីមានការព្យាយាមជានិច្ចកាលទៅណាមកណីរៀនសូត្រកុំខ្លាចកុំអាងកុំមានមេះថាអញចេះអីគ្រប់យ៉ាងហើយទី5គឺថាមានបញ្ញាត្រិះរិះពិចារណារឿងរ៉ាវក្នុងជីវិតហ្នឹងភាសាអង់គ្លេសហៅ critical thinking ឲ្យបានភាសាគង់គោះយើងនឹងបានជោគជ័យក្នុងជីវិតអរគុណច្រើននឹងវាតែងតែមានបញ្ហាការលំបាកជារឿងធម្មតាធ្វើការងារកន្លែងណារស់នៅជាគារាវាសក្តីជាប្រសងក្តីក៏តែងតែជួបបញ្ហាប៉ុន្តែស្វានេះមិនចោះចាញ់ចំពោះរឿងដែលកើតឡើងក្នុងជីវិតទេផឹងរហូតបានជោគជ័យហើយចំណុចទី5គឺថាបញ្ញាស្វានឹងមុខមុតខ្លាំងក្លាអាចស្វែងយល់អំពីរឿងរ៉ាវក្នុងជីវិតហើយអាចយកឈ្នះបញ្ហាទាំងអស់នឹងបានអញ្ចឹងក្នុងជីវិតរបស់យើងម្នាក់ហ្នឹងគឺថាត្រូវជៀសវាងការប្រកាន់ថាស្អីស្អីត្រូវតែបានមកអញទាំងអស់ហើយកុំចំណែនឈ្នះនេះហើយត្រូវមានមេត្តាផ្ដល់សេចក្តីស្រឡាញ់ដល់អ្នកដទៃហើយត្រូវតែសំបញ្ញាស្មារតីមានការព្យាយាមជានិច្ចកាលទៅណាមកណីរៀនសូត្រកុំខ្លាចកុំអាងកុំមានមេះថាអញចេះអីគ្រប់យ៉ាងហើយទី5គឺថាមានបញ្ញាត្រិះរិះពិចារណារឿងរ៉ាវក្នុងជីវិតហ្នឹងភាសាអង់គ្លេសហៅ critical thinking ឲ្យបានភាសាគង់គោះយើងនឹងបានជោគជ័យក្នុងជីវិតអរគុណច្រើន
ខ្ញុំកណាត់ភាពភាពសូមលើកយករឿងជាដកមួយឈ្មោះអ្នកខត្តជាដកបញ្ញៃឲ្យស្រួលទៅរឿងហ្នឹងរឿងរើសថ្ងៃរៀបការមានគ្រួសារមួយហ្នឹងរៀបចំមង្គលការដល់កូនប្រុសទៅការខាងកូនស្រីនៅស្រុកឥណ្ឌាហ្នឹងវប្បធម៌ហ្នឹងប្រហែលនឹងស្រុកយើងដែរគឺថាគេយកកូនប្រុសទៅការខាងកូនស្រីមុននឹងដល់ថ្ងៃរៀបការហ្នឹងមានតបោះម្នាក់គាត់ជាអ្នករាប់អានផ្ទះហ្នឹងគាត់ដើរពីព្រៃមកគាត់ក៏ចូលសួរសុខទុក្ខអ្នកផ្ទះហ្នឹងហើយក៏គេក្រាលកំរាក្រាបស្វែងគុំអីត្រឹមត្រូវក៏គេប្រាប់ថាងលោកតាឲ្យខ្ញុំកណារៀបចំមង្គលការកូនប្រុសនៅថ្ងៃស្អែកហ្នឹងស្រាប់តែតបោះហ្នឹងខឹងហ្មងខឹងថាយីអញរាប់អានវាយូរហើយវាការកូនប៉ុណ្ណាណីអត់មានមកសួរនាំអញអត់មានមកប្រាប់អញអីមិនតិចសោះកុំឲ្យវាបានការស្រួលអីអញ្ចឹងក៏និយាយប្រាប់ម៉ែឪនឹងទៅថាអត់បានទេកូនអ្នកឯងការស្អែកហ្នឹងចង្រៃហ្មងការស្អែកហ្នឹងគឺថាគ្រោះថ្នាក់លែងលះគ្នាអត់បាននៅជាមួយគ្នាយូរអង្វែងទេហើយហេតុតែក្រុមគ្រួសារហ្នឹងគោរពលោកតាបោះនឹកឃើញតាពាក្យរបស់តាបោះហ្នឹងប្រហែលជាមែនតែនណាអញ្ចឹងអត់យកកូនប្រុសទៅថ្ងៃស្អែកឡើងខាងកូនស្រីនោះគេរៀបចំរោងទទួលកូនប្រុសគេចាំយូរទៅយូរទៅគេបញ្ជូនទូតមួយឲ្យមកសួរថាម៉េចក៏មិនយកកូនប្រុសទៅគេចាំយូរហើយគេថាអត់ទេលោកតាប្រាប់ថាការថ្ងៃហ្នឹងចង្រៃការថ្ងៃហ្នឹងសួយការថ្ងៃហ្នឹងរស់នៅជាមួយគ្នាអត់បានទេអត់យកទៅឯងចាំស្អែកខាងកូនស្រីនេះគេថាទេខ្ញុំរៀបចំរោងខ្ញុំហៅភ្ញៀវមកពេញផ្ទះហើយខ្ញុំមិនអាចចាំអ្នកឯងបានទេស្រាប់តែគេក៏ទៅរើសយកកូនកន្លោះមួយនៅក្បែរផ្ទះហ្នឹងមកការជាមួយកូនកំមហ្នឹងទៅអាកូនកំឡោះហ្នឹងបានប្រពន្ធមួយហ្វ្រីហ្វ្រីទៅអត់អស់លុយទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងពីរឿងការរើសថ្ងៃនឹងចាំថ្ងៃនេះចាំថ្ងៃនោះបានល្អហ្នឹងគ្រួសារខាងនោះបាត់បង់ឱកាសយកប្រពន្ធមួយទៅឯខាងកំឡោះនេះអត់មានរើសថ្ងៃណាទេស្រាប់តែបានកូនប្រពន្ធមួយអត់អស់លុយអត់អស់កាក់អីទៅអានឹងជាការដាស់តឿនស្មារតីមួយថាយើងកុំសូវជឿខែឆ្នាំនឹងពេកដូចដែលលោកតាក្រុមនុយក្រុមងុយគាត់ផ្ដាំថាកូនអើយអ្នកចាំកុំជឿខែឆ្នាំកុំជឿតម្រាពាក្យក្បួនតម្រាយកើតពីមនុស្សចាពីដូនពីតាចាតាមសម្គាល់នឹងគាត់ដាស់តឿនកូនចៅទាំងអស់បើថាជឿក៏ជឿខ្លះប៉ុន្តែកុំឲ្យជឿសុបពេកពីព្រោះតើកាលណាជឿសុបពេកទៅវាទាល់ថ្ងៃនេះវាទាល់ថ្ងៃនោះជួនកាលការមួយថ្ងៃ4 5 6រោងកន់ជាប់គ្នាអញ្ចឹងទៅដល់ថ្ងៃហ្នឹងបានល្អជួនកាលអាថ្ងៃហ្នឹងបានថ្ងៃអាចារ្យតនេអញ្ចឹងទៅគាត់ចេះតែដេញចំត្រូវរបស់គាត់អញ្ចឹងទៅហើយដល់អញ្ចឹងរឿងមង្គលរឿងថ្ងៃល្អរឿងថ្ងៃអាក្រក់នេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដែលយើងដែលលោកធ្លាប់តែសូត្រឲ្យពោនោះចយ៉ាំតោពោទយាមូលេនោះព្រះអង្គសម្ដែងថាថ្ងៃណាក៏ដោយឲ្យតែថ្ងៃដែលយើងចិត្តគិតល្អនិយាយរឿងល្អធ្វើអំពើល្អថ្ងៃហ្នឹងជាថ្ងៃជោគជាថ្ងៃជ័យជាថ្ងៃមានសិរីសួស្តីមិនចាំបាច់ថាថ្ងៃច័ន្ទថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃពុធអីទេគឺថាឲ្យតែថ្ងៃព្រលឹមឡើងសប្បាយរីករាយថ្ងៃព្រលឹមឡើងមានចិត្តមេត្តាករុណា
ចិត្តរស់រាយទៅលើគ្នាទៅវិញទៅមកថ្ងៃហ្នឹងឯងល្អបើងើបមកជេរគ្នាបើងើបមកមួម៉ៅបតិចផ្ដាសាគ្នាទៅសួរគ្រូទាយណាក៏ថ្ងៃហ្នឹងវាអាក្រក់ដែរមិនបាច់ទៅសួរគ្រូទាយនៅវត្តភ្នំណាទេថ្ងៃហ្នឹងក៏អាក្រក់តែម្ដងអញ្ចឹងសរុបមកវិញគឺថាយើងជឿត្រូវឲ្យមានបញ្ញាកុំឲ្យជឿងប់ងល់ពេកហើយត្រូវត្រិះរិះពិចារណាហេតុផលឲ្យបានត្រឹមត្រូវហើយចំណុច1ចុងក្រោយគឺថាសាងល្អមិនចាំបាច់ថ្ងៃណាថ្ងៃណីថ្ងៃច័ន្ទថ្ងៃអង្គារទេថ្ងៃណាក៏យើងអាចសាងអំពើល្អបានដែរអរគុណច្រើន ខ្ញុំកណ្ដាលខំពីលើកយកបជា11និយាយពីក្អែកទឹកនិងក្អែកគោកក្អែកទឹកវាមានជំនាញចុះចាប់ត្រីក្នុងទឹកហើយក្អែកគោកវាមានជំនាញដើរហើរចាប់សត្វអីកដូបអីអីស៊ីចឹងហ្នឹងបាទដើរលើគោកនោះវាពិបាករយចំណីពេកវាមើលអា